Sarikariya.
Yeah.
Amen.
ព្រះអាចារ្យខ្ញុំប្រកាសសូមមកសការថ្វាយបង្គំចំបីនៅព្រះត្រៃរតដែលជារតនៈដ៏ដំដំសើពីពុះវិជ្ជាចា៎សូមនមស្ការថ្វាយបង្គំពុះម្ដាច់ព្រះគមហាសង្ឃរាជាធិបតីអំណាចសង្ឃរាជនៃព្រះជាណាចក្រកម្ពុជាដល់ប្រសើរពងពោះនិងកណ្ដាគុណចាស់ព្រះអង្គគ្រូវិចារិកាវត្តណាឡោមអង្គគ្រូគ្រប់ឋានានុក្រមចឹងប៉ុណ្ណាក្នុងអភិបាលកិច្ចក្នុងការគ្រប់គ្រងនៅក្នុងទីវត្តអារាមនៃវត្តណាឡោមនេះគណៈគ្រប់ព្រះអង្គចឹងនឹងគណៈគុណចាស់ដែលបាននិមន្តសិក្សាពធស្ដាប់ក្នុងទីចិត្តទីឆ្ងាយក្តីអីទាំងអស់ចឹងដោយមហាប្រតិយអនុគ្រោះប៉ុណ្ណានឹងដោយសេចក្តីគោរពកោតក្រែងពីខ្ញុំមនានឹងពុទ្ធបរិស័ទញាតិញោមសេចក្តីប្រោះកូនចៅទាំងអស់ចឹងបានជ្រកនៅក្រោមលោកអំដាច់មានបហបតិអនុគ្រោះអនុញ្ញាតដើម្បីការសិក្សារៀនសូត្រពធជាបន្តទៅទៀតណាចាំឆ្នាំដែលសម្ដេចក៏បានទុកបហបតិក្នុងកិច្ចការសិក្សាមិនមានបញ្ហាមោះមីរឿងការសម្ដែងពធអ្វីៗទៅនោះទេគឺនៅក្នុងអវាទរបស់សម្ដេចឆ្លាប់បានប្រទៀនអវាទនៅក្នុងកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាអីអីហ្នឹងសម្ដេចបានប្រទៀនអនុសាសន៍ដើម្បីបានសិក្សានៅក្នុងធម៌ទាំងអស់ហ្នឹងដោយសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខប៉ុន្តែមិនចំពាក់តេតិនជាមួយនឹងលោកនេះទៅក្នុងរឿងរាវវ័យផ្សេងផ្សេងទេសេចក្តីសុខនៅក្នុងពុទ្ធសាសនានេះគឺសេចក្តីសុខមានភាពជាអិសរៈប៉ុន្តែដូចដែលព្រះពុទ្ធអង្គទ្រង់ព្រះពុទ្ធឧទានប៉ុន្តែក្នុងបៃដកលេខ52គម្ពីរឧទានហ្នឹងប៉ុន្តែក្នុងវគ្គ
ទី2គណៈបសោតមកចុងសោតទី9អីហ្នឹងឯងគណៈសពវាសពវាសាកោលយៈធីតាហើយមកវិសាខាសោតហ្នឹងគណៈយើងបានសិក្សាឆ្លងកាត់រួចហើយទំពីឧទានហ្នឹងគណៈមាន8វគ្គក្នុង1វគ្គមាន10បសោតគណៈហើយដោយឡែកតាមន័យនៃព្រះអត្ថកថាបានប្រាប់ថាមាន82បសោតដោយឧទានមួយនៅខាងចុងនៃបឋមចក្រពវត្តនសោតអញ្ញាសិវៈតភោកោនដេញោអញ្ញាសិវៈតភោកោនដេញោហ្នឹងហើយមួយទៀតឧទានគ្រប់គ្រប់ពុទ្ធទាំងអស់ដែលព្រះសង្ឃីរិកាចារ្យប្រកាសនៅក្នុងបគាថាធម្មបទអនេកជាតិសង្សារੰងហ្នឹងឯងអញ្ចឹងរួមទៅ82បសោតឧទាននៅក្នុងបៃដកលេខ52ហ្នឹងមាន80ក៏ណាមាន8វគ្គហើយវគ្គទី2នេះមានឧទានដែលព្រះអង្គឧទានរឿងរ៉ាវឧបាសិកាវិសាខាក៏ណាជាសោតាបន្នបុគ្គលប៉ុន្តែមានពេលមួយជាប់ជំពាក់កិច្ចការងារជាមួយនឹងព្រះរាជាណាដោយថារាជបរោះដោយថាចាប់យកអីវាយវ៉ាន់អីចឹងណាហ្នឹងឯងកូនចៅចេញទៅប្រកបមុខរបរអីអីហ្នឹងហ្នឹងឯងបាសិកាក៏នៅមានមុខរបរប៉ុណ្ណាហ្នឹងឯងធ្វើទៀនក៏ធ្វើណាស់ហើយចំណូលក៏សម្មាអាជីវោក៏ណាប្រកបកិច្ចការងារជំនួញជួញដូរអីចឹងទៅទឹកដោះគោរឺតមកអីអីចឹងទៅដឹកទៅឯណេះណោះអីចឹងហ្នឹងឯងលក់ចេញទិញចូលអីមានកូនចៅមេការចាត់ចែងខ្លួនឯងហ្នឹងនៅជាទាននាយធិបតីចឹងនិមន្តវិខសង្ឃមួយថ្ងៃមួយថ្ងៃរាប់រយអង្គដល់ទៅ1000អង្គ2000អង្គអីណោះចឹងគាត់ណាទួចង្ហាន់នៅនឹងភូមិគ្រឹះហ្នឹងឯងហើយដល់ទៅវាមានកិច្ចការងារអីចឹងទៅក៏ចេញមុខទៅដោះស្រាយមួយព្រះរាជាអត់បានជួបព្រះរាជាហើយក៏បានចូលកាន់វត្តទូលព្រះរាមានពភាអញ្ចឹងទៅបានព្រះអង្គទ្រង់ឧទានហ្នឹងគណៈសព្វៀងតរវសੰងទុក្ខੰសព្វៀងអិសរិយੰសុខੰសាធារណេវិហញ្ញន្តេយោគាហេទុរតកមាតេគណៈមកមកគាថាព្រះអង្គឧទានសព្វទាំងបរវៈសੰងទុក្ខੰប្រយោជន៍ទាំងពួងដែលនៅក្នុងអំណាចអ្នកដតីគឺជាទុក្ខគណៈសព្វទាំងអិសរិយੰសុខੰនឹងភាពជាអិសរៈគណៈហ្នឹងឯងទាំងពួងណាគឺជាសព្វហើយសាធារណេវិហញ្ញន្តេណាកាលបើសាធារណៈប្រយោជន៍ទេប្រយោជន៍ទូទៅនឹងប្រព្រឹត្តទៅដើម្បីនឹងឲ្យបានសេចក្តីសុខប៉ុន្តែសត្វលោកនឹង
បែរទៅជាមានសេចក្តីកន្ទក់កន្ទែងទៅវិញណាហ្នឹងឯងវិហញ្ញន្តិហ្នឹងគឺថាវាសោកសៅកន្ទក់កន្ទែងដូចថាអន្ទះអន្ទែងដៅកាហាយជាទុកតាមផ្លូវចិត្តតែវាមានអញ្ចឹងក៏ណាមកពីអីមកពីការប្រព្រឹត្តកន្លងនៅយោគៈធัวហ្នឹងបានដោយក្រណាយោគៈហេតុរតិកមាតិហ្នឹងចឹងក៏ណាព្រះសោតាបានហើយហ្នឹងប៉ុន្តែនៅគ្រឿងប្រកបដូចជាកាមយោគៈអីអីហ្នឹងហើយបានទៅនាំឲ្យមានវិហញ្ញតិຕົកកើតឡើងហ្នឹងក្នុងបាប្រតិក្នុងចិត្តសន្តានហ្នឹងចឹងហ្នឹងឯងតាមពិតប្រយោជន៍ដើម្បីរួចផុតចាកទុក្ខហ្នឹងគឺជាសាធារណៈទូទៅទេពុទ្ធបរិស័ទយើងក៏អញ្ចឹងដែរប៉ុន្តែមានអ្នកណាមកហាមឃាត់អីវាគ្រាន់តែថាកិលេសក្នុងចិត្តសន្តានហ្នឹងតែប៉ុណ្ណឹងដែលបុគ្គលប្រព្រឹត្តកន្លងឆ្លងឲ្យបានរួចផុតទៅនឹងវាបានដោយក្រវាកំររវាមិនងាយនឹងឆ្លងរួចបានទៅក៏រទុះបន្តិញទៅវាទៅជាទុកកណាវាទៅជាទុកដោយព្រះអត្តកថាលោកបញ្ញើអំពីណាសព្វទាំងបរវៈសੰងទុក្ខੰនេះបរវៈសੰងនេះវានៅក្នុងអំណាចអ្នកដតីហ្នឹងវាតាកតួងនឹងសេចក្តីប្រាថ្នារបស់ខ្លួនឯងទេកណាបើកុំតែប្រាថ្នាវាមានត្រូវកើតទុក្ខអីកណាហ្នឹងឯងដល់ទៅប្រាថ្នាទៅអប្រយោជន៍ហ្នឹងដោយបាសិកាវិសាខាអញ្ចឹងវាជាប់តាកតួងទៅនឹងអំណាចអ្នកដតីហ្នឹងឯងវាមិនអាចសម្រេចទៅបានទេអត្តណោអិចណាឆាយៈណាមានសេចក្តីបញ្យលចានអត្តណោអិចឆាយៈនិព្ផាទេតំអសកណៃយតាយៈទុក្ខំកណាហ្នឹងគ្រាន់តែយើងឃើញព្រះអត្តកថាលោកបញ្យលអញ្ចឹងទៅជាចំណុចដែលយើងត្រូវយល់អញ្ចឹងទៅក៏មានបលីអថថាអីយើងចង់បញ្ជាក់មើលអីចឹងតាមការពេញចិត្តក្នុងការដែលយើងសិក្សារៀនសូត្រណាប៉ុណ្ណាហ្នឹងឯងគឺសេចក្តីទុកហ្នឹងមកអំពីវាមិនអាចណាវាមិនអាចឲ្យសម្រេចអសកណៃយតាយៈហ្នឹងវាមិនអាចគឺណាអ្នកថាទេតង់នឹងវាឲ្យសម្រេចអានេះវាមិនអាចហ្នឹងហើយមិនអាចឲ្យសម្រេចទៅតាមសេចក្តីប្រាថ្នារបស់ខ្លួនអត្តណោអិច្ឆាយៈហ្នឹងហើយអិច្ឆាយៈនេះសេចក្តីប្រាថ្នាហ្នឹងហ្នឹងហើយអត្តណោគឺខ្លួនយើងអ្នកប្រាថ្នាហ្នឹងហ្នឹងហើយម្ល៉េះហើយវាមិនអាចឲ្យសម្រេចបានហ្នឹងយើងមានហើយរឿងចឹងចឹងរឿងតូចរឿងល្មមរឿងធំដុំអីក្នុងជីវិតគ
ឺសិតតែធ្លាប់មានហើយមិនអត់ទេចឹងយើងកើតទុករឿងអីរឿងអីដែលជាប់ជំពាក់តេតិននឹងអ្នកដតីហ្នឹងឯងហើយសូម្បីតែយើងនៅកូនតូចហ្នឹងហ្នឹងឯងយើងចង់បានអីចង់លេងអីហើយឪពុកម្ដាយហាមមិនឲ្យលេងអាហ្នឹងគឺអតិហរណាហ្នឹងឯងតែក៏យើងកើតទុកដែរយើងកើតទុកយំអីអីចឹងទៅហ្នឹងឯងអាហ្នឹងអតិហរឲ្យត្រង់ថាវាអត់បានសម្រេចណាហ្នឹងឯងវាមិនអាចឲ្យសម្រេចនៅបំណងប្រាថ្នារបស់ខ្លួនទីលេងទីញ៉ាំទីចង់ទិញអីចង់បានអីទីចង់ទៅនេះចង់ទៅនោះអីចឹងទៅនៅកូនតូចហ្នឹងឯងអាហ្នឹងគឺមកអំពីចំណង់ដែលចង់ខ្លួនឯងទៀតហ្នឹងឯងបើមិនចង់ទេគឺអត់មានបញ្ហាអីដែលត្រូវឲ្យកើតទុកទេព្រោះណាហ្នឹងគឺឲ្យយើងបានជ្រាបចឹងទៅដើម្បីយើងដោះស្រាយបញ្ហាសេចក្តីទុកដែលកើតឡើងដោយប្រការណាប្រការណាហ្នឹងកុំឲ្យយើងឃើញថាសេចក្តីទុករបស់យើងហ្នឹងវានៅលើអ្នកដតីតែម្យ៉ាងអញ្ចឹងហ្នឹងឯងវាតេតួងនឹងអ្នកដតីហ្នឹងប៉ុន្តែបើយើងបានបរិបត្តិនៅក្នុងប្រធัวទៅយើងយល់យើងយល់ថាជីវិតយើងគ្រប់ព្រះអង្គគ្រប់គ្នាក្នុងលោកនេះគឺវាមិនមែនចេះតែបានសម្រេចវ័យវ័យទៅតាមបំណងប្រាថ្នាទេកណាវាជាការពិតពីព្រោះអ្វីដែលសម្រេចវាតេតួងនឹងបច្ច័យត្រឹមត្រូវហើយអាបំណងប្រាថ្នានេះហ្នឹងហើយវាអត់មានអត់មានកម្រិតអីថាប្រាថ្នាត្រឹមតែប៉ុណ្ណេះណាបានហើយឈប់ប្រាថ្នាវាអត់មានកម្រិតអញ្ចឹងហ្នឹងហើយប៉ុន្តែអ្វីអ្វីដែលត្រូវបានសម្រាប់ជីវិតយើងវាមានកម្រិតហ្នឹងហើយវាមានកម្រិតហ្នឹងឯងដល់ទៅសេចក្តីប្រាថ្នាហ្នឹងវាចេះតែប្រព្រឹត្តទៅអញ្ចឹងវាអត់បានហ្នឹងឯងអត់បានហើយបើតាមតែសេចក្តីប្រាថ្នាហ្នឹងសំបីតែសេរីសម្បត្តិរបស់ស្ដេចចក្រហើយហ្នឹងព្រះអង្គនៅតែប្រាថ្នាចង់ទៅដណ្ដើមរាជសម្បត្តិរបស់ព្រះអិនអីអីទៅទៀតនោះសំបីតែបានពាក់កណ្ដាលក្នុងកាលដ៏យូរហើយនៅសោយរាជប្រមាណជា36រាជព្រះអិនហើយនៅតែមិនស្កប់ស្កល់ចង់ដណ្ដើមយកតាវតឹងទាំងមូលទៀតចង់ធ្វើឃាតព្រះអិនទៀតក៏ណាហ្នឹងហើយមើលមើលចំណងហ្នឹងវាទៅដល់ប៉ុណ្ណឹងបានដែរទៅទៅកើតដែរអញ្ចឹងអ្វីអ្វីដែលជាសេរីសម្បត្តិនៅក្នុងឋានមនុស្សហ្នឹងវាទៅជាអត់នៃអត់អីសម្រាប់ព្រះអង្គហ្នឹងមិនជាទីរីករាយអីទៅទេត្រឹមតែសម្បត្តិស្ដេចចក្រអីអីហ្នឹងបើព្រះអង្គបានទទួលរាជសម្បត្តិឋានចាតមហារាជការហើយទៅពាក់កដាឋានតាវតឹងទៅទៀតហើយសិទ្ធិកាមគុណជាតិបហើយតណ្ហានៅតែមានចង់ធ្វើឃាតព្រះអិនទៀតវាធ្ងន់ធ្ងរណាស់
ចឹងត្រូវធ្លាក់ចុះមកឧទានពោលថាកាមាហេលោកកម្មហេអ្នកហតហេតតេនឹងឯងមកក្តីឆ្អែតដោយកាមទាំងឡាយក្នុងលោកនោះអត់មានទេហើយក៏ព្រះអង្គសោយប្រតិបង្គត់ទៅតាមយថាកម្មទៅហើយមិនមែនអង្គដតីណាព្រះបរមពោធិសត្វយល់ណាហ្នឹងឯងព្រះបរមពោធិសត្វហ្នឹងនៅខាងដើមបឋមកម្មនេះឯងផែនដីនេះឯងចាយល់ណាព្រះបាទមន្តធិតតហ្នឹងហ្នឹងព្រះអង្គតែងតែអរតនីមកសំដែងរឿយរឿយចឹងរំលឹកដាស់តឿនដោយវិខមួយអង្គញោមប្រុសក៏ចែកឋានទៅក៏ទុក100កហបណៈផ្ដាំនឹងឪពុកមេរបស់លោកនឹងថាឲ្យពិតលោកកូនផងថាសឹកមកមិនមកអីសម្បត្តិ100កហបណៈហ្នឹងជាមរតកទុកហ្នឹងហើយអីលោកអត់មានគិតសឹកសោះបើដល់ឮថាមាន100កហបណៈអញ្ចឹងទៅត្រាប់តែបំណំចិត្តមកពេលនឹងចឹងទៅឲ្យចង់សັບតរោគ្រប់គ្រងប្រាក់នឹងចិត្តនៅជាបឋជនហើយវាយថាកាមនិបាតនឹងទៅវាឆាប់វាងាយវាអែលធ្លាក់ទៅណាស់ហ្នឹងឯងក្នុងសេចក្តីប្រាថ្នាហ្នឹងតែព្រះឧបជាសព្រះមចារីកល្យាណមិត្តអីក៏ចិត្តតែលួងលោមទៅឲ្យកម្លាំងចិត្តឲ្យនាំទៅកល់ព្រះសាស្តាទៅបានព្រះអង្គរំលឹកពីរឿង100កហបណៈហ្នឹងទុកបរិភោគប្រើប្រាស់តែពាក់កដាលទៅ50ហើយឥឡូវត្រូវទិញកោមនិមអស់24កហបណៈព្រះអង្គបែងចែកឲ្យទៀតព្រះអង្គដឹងតម្លៃកោមនិម24កហបណៈទៀតហើយសល់ប្រមាណទៀតទិញអានេះទិញអានោះអស់ប្រាក់ហ្នឹងមិនតាន់ទិញគ្រប់ផងហ្នឹងឯងចឹងទៅហ្នឹងក្រណី100ហ្នឹងរួចទៅបានព្រះអង្គសម្ដែងពីរឿងដែលព្រះអង្គជាប្របាទមន្តធិតហ្នឹងឯងចឹងហើយសម្ដែងប្រគាបថាហ្នឹងឯងគាថាធម្មបទដូចជានៅក្នុងពុទ្ធវៈអីហ្នឹងឯងអ្នកកហបណៈវសេនអ្នកតតេកាមេសុវិជ្ជតេអបាសាទាទុខាកាមាវិតេវិញ្ញាយបណ្ឌិតោអបេតពេសកាមេសុរតំសោនេតិហិកេជតេតណ្ហកយរតោហោតេសម្មាសម្ពុទ្ធសាវកោពីរប្រការថាវិខោលោកសម្រាប់សោតាបត្តផលទៅទាំងកណ្ណាហ្នឹងឯងមានអបសក់អីទៅរួ100កហបណៈអីហ្នឹងទៀតបើបាននៅលោកតរៈសម្បត្តិហើយសម្បត្តិស្ដេចចាសម្បត្តិទេវលោកក៏មិនស្មើទាំងសោតាបត្តិផលាំងបរាំងទាំងសោតាបត្តផលប្រសើរជាងកណ្ណាបាថាភាឯករាជជេនៈសក្កិសក្កមនេនវីសពៈលោកាធិបច្ចេនៈនេះសោតាបត្តិផលังវរังនឹងព្រះអង្គសម្ដែងប្រົບចំពោះនៃកាលៈជាកូនរបស់លោកសិទ្ធិអនាថបណ្ឌិតដែលស៊ីឈ្នួលទៅវត្តណាបៃតាចង់ណែនាំកូនទឹកចិត្តបៃតាដែលជាព្រះអរិយសាវកគឺឃើញសម្បត្តិព្រះនិព្វានអញ្ចឹងទៅ
អណិតកូនណាដែលនៅក្នុងវត្តដាក់ហ្នឹងឃើញទុកទោសនៃវត្តដាក់ហ្នឹងក្រៃលែងណាស់មានទ្រព្យសម្បត្តិអីចែកឲ្យកូនបណ្ណាបណ្ណាក៏មិនលមួមនឹងចិត្តបីតាពីព្រោះកូនហ្នឹងវាមាននៅបានប្រមាណថ្ងៃមួយថ្ងៃមួយខែឬទៅចាស់ទៅស្លាប់ចោលទៅហើយវត្តដាក់ព្រឹតទៅដោយសេចក្តីទុកក្រៃលែងណាស់ចឹងគឺធ្វើយ៉ាងម៉េចឲ្យកូនបានទៅវត្តទៅហើយម្ដងឲ្យ1000យហបណៈនឹងជួលទៅរសាបោសត1000យហបណៈឲ្យទៅស្ដាប់ធัวឲ្យចាំយកមកទៀតនឹងឯងទីបំផុតគឺព្រះពុទ្ធអង្គក៏ជ្រាបឧបនិស្ស័យព្រះអង្គក៏ជួយសម្ដែងព្រះធัวហ្នឹងគឺឲ្យយល់មិនមែនគ្រាន់តែឲ្យចាំយកមកយកប្រាក់ទេឲ្យយល់គឺថាស្ដាប់ទៅអត់ចាំខំស្ដាប់ទៀតព្រះអង្គធ្វើមកឲ្យចាំប៉ុន្តែឲ្យស្ដាប់យល់យល់ហ្នឹងឯងយល់ពេលស្ដាប់នឹងយល់ទៅហ្នឹងឯងសម្រាប់សោតាបត្តិផលទៅឧបនិស្ស័យបន់មានហ្នឹងឯងអញ្ចឹងក៏ត្រឡប់មកផ្ទះវិញបែកដាឲ្យប្រាក់អៀនខ្មាស់អំពើប្រព្រឹត្តរបស់ខ្លួនដែលដូចថាស៊ីឈ្នួលស្ដាប់ធัวអីចឹងចឹងហើយទទួលពេលហ្នឹងព្រះពុទ្ធអង្គដាច់ជាងទៅហើយក៏ព្រះអង្គបានប្រទានប្រគាថាហ្នឹងបុត្ររបស់កហបតីហ្នឹងបាននៅសម្បត្តិលោកតរៈចឹងទៅគឺឯករាជ្យលើផែនដីក្តីដំណើរទៅកាន់ស្ថានសួគ៌ក្តីភាពជាអធិបតីលើโลกទាំងពួងក្តីគឺថាមិនស្មើនឹងសោតាបត្តផលទេឃើញណាសោតាបត្តផលដែលបានតម្រាច់នឹងវាក្រៃលែងជាហ្នឹងឯងហ្នឹងបានណានាងសជាតាក្រោយមករៀបការនាងសជាតាហ្នឹងប្អូនស្រីបង្កើតរបស់បាសិកាវិសាខាហើយព្រះអង្គសម្ដែងពធរអំពីភរិយា7ពួកឲ្យនាងសជាតាហ្នឹងស្ដាប់ហើយទន់ចិត្តទៅក៏ព្រះអង្គប្រកាសសច្ចធម៌សម្រាប់សោតាបត្តផលដែរទៅហ្នឹងឯងហ្នឹងឯងមុនដំបូងហ្នឹងកាចលោឡាដូចពាក្យខ្មែរយើងហៅឆ្នាស់ឆ្នាស់ឆ្នើមអាងខ្លួនឯងតកូលពួងខ្ពស់មានទ្រព្យសម្បត្តិច្រើនលោះហើយអត់គោរពពុកម្ដាយក្មេកអត់ខ្លាចប្តីអីទេអីលោឡាដាក់អ្នកបម្រើអីព្រះអង្គគង់នៅក្នុងភូមិមកគ្រឹះនឹងឬសូនាងនឹងស្រែកឡូឡាចឹងទៅបានព្រះអង្គត្រាស់សាកសួរទៅឲ្យហៅមកទៅព្រះអង្គប្រទានប្រធัวតែម្ដងហ្នឹងសម្រាប់សោតាបត្តផលហើយរាប់ធ្វើជាទាស័យភរិយាទៀតក៏ណាគេមានអន់អីព្រោះបញ្ញាព្រះរិយាលោកដឹងពីសេចក្តីសំខាន់គឺបន់ដែលត្រូវសន្សំក្នុងសន្តានទេនឹងឯងភាពដែលជាទាស័យហ្នឹងគឺប្រព្រឹត្តទៅដោយមហាកុសលទៅតើនឹងឯងវាមានទៅថោកទាបអីដោយកិរិយាដែលត្រូវបំរើប្តីអីមិន
ណាបន្ទុះមិនតោះមិនតបតអីអីទាំងអស់ហ្នឹងគឺមិនមែនជារឿងអន់ថយថោកទៀតអីទេគឺមហាកុសលប្រព្រឹត្តទៅអញ្ចឹងព្រះរិយបុគ្គលលោកណាឃើញច្បាស់នៅប្រយោជន៍ដែលត្រូវសន្សំក្នុងសន្តានហ្នឹងរាប់ធ្វើជាទាស័យមហាភរិយាណាហើយព្រះអង្គធ្លាប់ទូលមេនពីជាតិមុនជាមេត្តារបស់ព្រះអង្គជាព្រះបរមពុរិស័ទជាព្រះរាជាអញ្ចឹងនឹងអញរឿងពាក្យសម្ដីនឹងដែរកោកកាលោឡាស្ដីថានេះនោះអីចឹងទៅហើយព្រះអង្គលើកពីរឿងសត្វវិជាហើយនឹងសត្វតាវៅនៅពេលដែលព្រះអង្គយាងទៅព្រះរាជឧទ្យាននឹងឆ្លងកាត់ដីទំនាបទៅសត្វវិជាទៅកោកកាកោកកាស្រែកអ្នកស្រុកថ្លង់បតិជាដល់ទៅព្រះរាជឧទ្យានទៅតាវៅយំនៅណាលើដើមឈើដែលពោះស្រោមស្រាងហ្នឹងហើយក៏ពួករាជបរិពារហ្នឹងក៏ពោលថាពិរោហាសត្វតាវៅយំពិរោះតាវៅតាវៅហ្នឹងអញ្ចឹងទៅបានព្រះរាជាហ្នឹងលើកឡើងថាមនុស្សខ្លះកោកកាកោកកាឲ្យតែគេថ្លង់ដូចសត្វវិជាអញ្ចឹងអ្នកខ្លះនិយាយទៅពិរោះគេចូលចិត្តស្ដាប់មេត្តាឮចឹងហ្នឹងឯងឮប៉ុន្តែព្រះរាជាព្រះអង្គត្រាស់ពីរឿងមនុស្សខ្លះអីអីនោះទេថាហ្នឹងឯងអញ្ចឹងទៅបានសង្រួមពីពេលហ្នឹងអញ្ចឹងដែរព្រះអង្គសម្ដែងនៅក្នុងពជាដកហ្នឹងគឺណែប្រពថានាងសិជាតាពីមុនហ្នឹងជាមេត្តាព្រះអង្គហ្នឹងក៏ព្រះអង្គទ្រង់ទូលមានបានចឹងទៅបានមកជាតិហ្នឹងព្រះអង្គទូលមានតែម្ដងហ្នឹងភិក្ខុក្រាបទូលព្រះអង្គថាភិក្ខុទាំងឡាយសរសើរសើរព្រះអង្គថាទូលមានតែម្ដងបានសម្រេចចឹងបានព្រះអង្គសម្ដែងពជាដកហ្នឹងប៉ុណ្ណាហ្នឹងឯងទៅបែករឿងហូរហែទៅត្រឡប់មកវិញក៏ថានៅក្នុងសភាពដែលជាកុសលធម៌ទាំងប៉ុណ្ណាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងសោតាបតិផលังបរังហ្នឹងសោតាបតិផលហ្នឹងប្រសើរគឺជាសម្បត្តិក្រៃលែងទៅហើយភិក្ខុលោកបានសម្រេចសោតាបតិផលហ្នឹងលោកអត់មានចង់ទៅរោ100កហបណៈអីអីនឹងទេអញ្ចឹងនៅក្នុងសេចក្តីនៃប្រគាថាពីប្រគាថានឹងមើលមើលអ្នកកហបណៈវសេនៈណាភ្លៀងគឺកហបណៈអ្នកនឹងមកបរិស័យវិជ្ជតិនេះទេហ្នឹងឯងអ្នកកហបណៈវសេនៈតតេកាមេសវិជ្ជតិហ្នឹងឯងបានដីថាអាការដែលត្រូវឆ្អែតនៅក្នុងកាមទាំងឡាយណាតតេកាមេសហ្នឹងណាអ្នកវិជ្ជតិហ្នឹងឯងសំបីភ្លៀងធ្លាក់រតនៈមកប្រមាណជា12យោជត្រឹមណាជាគង់ត្រឹមស្មងជើងអីអីហ្នឹងហ្នឹងរដ្ឋអំណាចប្របាទមុនធាតោទៅយោប្រហោះឆ្វេងស្ដាំផ្ទះផ្ទប់ទៅធ្លាក់រតនៈហ្នឹង
រៀបរយមកអត់មានចំមនុស្សចំសត្វអីទេចឹងនឹងរិទ្ធព្រះអង្គបញ្ញរិទ្ធណាព្រះអង្គបានបំពេញអភិញ្ញាបារមីមកមកដល់ផែនដីនឹងហើយនឹងហ្នឹងឯងគ្រប់ណាចំនួនផែនដីទៅហើយនៅតែបំពេញក្នុងផែនដីនឹងមកបានជាព្រះពុទ្ធអង្គអង្គទី4ហ្នឹងអញ្ចឹងព្រះអង្គទ្រង់ប្រកាសសម្ដែងវាអត់ឆ្អែតតតេកាមេសោអ្នកវិជ្ជតេហ្នឹងអញ្ចឹងហ្នឹងឯងហើយព្រះអង្គបញ្ជាក់ថាអបស្សាទាទុក្ខាកាមាទៀតអបស្សាទាហ្នឹងមានតិក្តីត្រេកអរតិចទុក្ខាកាមាកាមទាំងឡាយហ្នឹងមានតិក្តីទុកច្រើនទៀតមានតិក្តីចង្អៀតចង្អល់ច្រើនហ្នឹងឯងដែលទុកនៅក្នុងកាមទាំងឡាយហ្នឹងគឺមានច្រើនក្រៃលែងណាព្រះអង្គសម្ដែងអធិកង្កលោបមាកាមាមង្សៈពេសោបមាកាមាតេណុកកោបមាកាមាអង្គារកាសោបមាកាមាសុបេណកោបមាកាមាយាចតកោបមាកាមាផលរុកខោបមាកាមាអសិសោណោបមាកាមារហូតដល់ទៅសតិសូឡូបមាកាមាចឹងទៅក្នុងឧបមា10ប្រការពីរឿងទោសបោះកាមទាំងឡាយហ្នឹងមានច្រើនក្រៃលែងទាំងហ្នឹងឯងហើយអតិវិញ្ញាយបណ្ឌិតោបណ្ឌិតដែលបានដឹងនៅសេចក្តីនេះមែនទេណាសេចក្តីដែលព្រះអង្គសម្ដែង3បាទហ្នឹងអតិហ្នឹងគឺបណ្ឌិតលោកដឹងណាអតិវិញ្ញាយបណ្ឌិតោហ្នឹងអញ្ចឹងបណ្ឌិតហ្នឹងលោកមិនត្រេកអរទេណារតំសោនៃអធិគជតិហ្នឹងលោកមិនត្រេកអរសំបីតែអបិណាអបិតេបេសកាមេសសំបីតែកាមគុណជាតិបហ្នឹងហើយក៏បណ្ឌិតដែលបានដឹងសេចក្តីនឹងហើយហ្នឹងដឹងដោយបញ្ញាណាអបរំអញ្ចឹងគឺលោកមិនត្រេកអរទេហើយបានព្រះអង្គប្រកាសកលាគាថាថាតណ្ហកយៈរតោហោតេសម្មាសម្ពុទ្ធសាវកោសាវករបស់ព្រះសម្មាសម្ពុទ្ធត្រេកអរនឹងការអស់ទៅនៃតណ្ហាប៉ុណ្ណាតណ្ហកយៈតណ្ហកយៈណាតណ្ហកយៈរតោហោតេហ្នឹងឯងតណ្ហកយៈហ្នឹងជាឈ្មោះនៃព្រះនិព្វានចឹងណាត្រេកអរនឹងការអស់ទៅនៅភពជាតិកំណើតពសេចអរនឹងមានអីនឹងបានអីនឹងដោយសារវាមានអត្តភាពតើមានបញ្ញខន្ធតើហើយការប្រកាន់ហួងហែងអត្តភាពនឹងបានអីមកក៏ត្រេកអររីករាយទៅវាកើតទៅជាការព្រៀបផ្ទឹមជាមួយអ្នកដតីចឹងទៅវាចេះតែបង្ករឿងខ្វល់រឿងរវល់ដោយសារតែប្រកាន់អត្តភាពធ្វើជាតួខ្លួននឹងនឹងឯងព្រោះមិនតាន់បានចាក់ធ្លុះនៅអរិយសច្ចៈធัวទាំងរវល់ឯងឯងចឹងទៅដោយសារតែទទួលអត្តភាពហ្នឹងមកធ្វើជាខ្លួនហ្នឹងហ្នឹងគឺពោលជាបញ្ញត្តិបុគ្គលងងនឹងឯងតែដោយបរមត្តគឺអវិជ្ជាដែលនៅមិនតាន់បានលះហ្នឹងដែលវា
មិនបានដឹងសច្ចធម៌ហ្នឹងអញ្ចឹងវានាំឲ្យមានតណ្ហាមាននេះតិដ្ឋិកើតឡើងវាសិតតែតួធម៌ទាំងអស់ហ្នឹងវត្តដាក់ប្រព្រឹត្តទៅនឹងឯងអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណណឹងវាអត់មានអត្តាទេអត់មានមនុស្សទេវតាអីទេគ្រាន់តែសន្តមត់មួយខ្សែមួយខ្សែហ្នឹងគឺមួយអង្គមួយអង្គម្នាក់ម្នាក់ក្នុងវត្តដាក់ដែលមិនដឹងទីបំផុតខាងដើមពីត្រឹមណាមកនឹងឯងចា៎នឹងឯងយើងអប់រំបញ្ញាទៅបានយើងចេះតែស្ដាប់ពុទ្ធដីកាទៅពីរោះយល់ណាមួយឆ្នាំបន្តិចមួយឆ្នាំបន្តិចចឹងទៅយើងក៏និយាយថាមួយថ្ងៃបន្តិចអីយើងមានបញ្ញាទន់ខ្ចីត្រូវសន្សំអប់រំគិតថាពីមួយឆ្នាំទៅមួយឆ្នាំដែលយើងចេះតែស្ដាប់ទៅពីរោះហ្នឹងគឺដោយសារមានការយល់ដឹងនឹងឯងជាការដោះខាត់នៅអាការមិនដឹងហ្នឹងបន្តិចម្ដងបន្តិចម្ដងហ្នឹងគឺបានហើយតែតក់តក់នឹងឯងពេលណាមួយក៏ឃើញការពិតនឹងរត់ទៅណាមិនរួចទេការពិតនឹងនៅចាំឲ្យតែដឹងនឹងឯងនៅចាំឲ្យតែដឹងនឹងព្រោះជីវិតជាប្រក្រតីនឹងហើយតាប្រព្រឹត្តទៅជាទុក្ខសច្ចនិងសមុទ្ទយសច្ចនឹងហើយបើប្រក្រតីនឹងវាមានការរលឹកដឹងវាមានបដិបទាអប់រំឧបាយដើម្បីនឹងបានរលត់នៅវត្តដាក់ហ្នឹងឃើញនិរោធសច្ចជាច្បាស់ត្រង់ដែលថាការអស់ទៅនៃវត្តដាក់ហ្នឹងឯងដែលជាទីពឹងដ៏សែនជាទីពឹងដ៏ដំហ្នឹងការអស់ទៅនៃវត្តដាក់ហ្នឹងដោយការមិនកើតឡើងព្រោះអស់បច្ច័យហ្នឹងគឺបានដឹងថាព្រះនិព្វានហ្នឹងឯងអនុបាទៈនិរោធព្រោះមិនមានការកើតឡើងដោយសារបញ្ញាដល់កម្រិតមួយកើតជាលោកតរៈឡើងដូចថាចប់ជីករំលើងនៅដើមឈើពុលជីករឹសគ្រប់ឬកែវឬរយៀងអីយកមកពុះជ្រៀកហាលថ្ងៃដុតទៅជាផេះបាចសាចតាមទឹកតាមខ្យល់អីទៅអស់ទៅវាអត់ដោះណាការដែលមិនកើតឡើងនៅវត្តដាក់ហ្នឹងឯងដោយសារថារិយមៈជីកោះរំលើងឬគល់ហ្នឹងត្រង់តែការមិនកើតហ្នឹងឯងគឺនិរោធសច្ចចឹងក៏ណាហ្នឹងឯងក្នុងទុតិយពោធិសូត្រព្រះអត្ថកថាពោធិសូត្រក្នុងពពីឧទានពោធិវៈទី1ហ្នឹងមានបឋមពោធិសូត្រទុតិយពោធិសូត្រតតិយពោធិសូត្រហ្នឹងហើយត្រង់ទុតិយពោធិសូត្រដែលព្រះអង្គប្រកាសអវិជ្ជាយត្វេវៈអសេសវិរិយគេនិរោធាសង្ខារៈនិរោធោជាដើមហ្នឹងគឺសេចក្តីទុកក្នុងអនាគតរាប់ជាតិជាអណែកកងទុកហ្នឹងណាហ្នឹងឯងព្រោះមិនបានអប់រំនៅមគ្គហ្នឹងឯងហើយសេចក្តីទុកហ្នឹងឯងមិនកើតឡើងព្រោះការអប់រំនៅមគ្គនេះអាត្រង់ការមិនកើតឡើងនៅទុកហ្នឹងឯងដែលព្រះអង្គត្រាស់និរោធនិរោធានិរោធោហ្នឹងគឺបានន័យថាអនុបាទៈនិរោធគណាមិនមែនខណៈនិរោធទេមិនមែនឧបាទៈនិរោធទេឧបាទៈនិរោធអានឹងជាទុកគេដូចបទអនិច្ចាវតសង្ខារាឧបាទវិយធម្មិណោឧបច្ឆេតវានិរុច្ឆន្តិអានឹងគឺនៅក្នុងសង្ខារធัวមិនទៀងជាទុកគេតេសង្វូបសមោសុខោនឹងបានមិនមានការកើតរលត់ស្ងប់រងាប់នៅការកើតរលត់នឹងបានជាព្រះនិព្វានប៉ុន្តែដូច្នេះនិរោធយ៉ាងនិរោធ
សមាបត្តិចឹងទៅនឹងឯងយ៉ាងខណៈនិរោធនៅបរមត្តធម៌ដែលកើតឡើងរលត់ទៅនឹងគឺមិនមែនជានិរោធអរិយសច្ចៈទេនឹងឯងនិរោធអរិយសច្ចៈនឹងគឺសេចក្តីទុកក្នុងអនាគតមិនទុកអតីតឯណាអតីតគឺវាអត់មានទៅជាយ៉ាងម៉េចអីយ៉ាងណាទៀតទេគឺថាវាជាទុកដែលកន្លងទៅហើយនោះវាជាអតីតទុកតែប៉ុណ្្នឹងឯងចឹងកណ្ណាហើយនេះដែលជានិរោធសច្ចហ្នឹងមិនមែនអនាគតទុកទេអនាគតទុកគឺជាទុកទៀតប៉ុន្តែយើងស្ដាប់តោះតែអស់ឃ្លាហ្នឹងទៅបានយើងដឹងថាមិនមែនអតីតទុកមិនមែនអនាគតទុកមិនមែនជាបច្ចុប្បន្នទុកកណ្ណាព្រះនិព្វានផុតចាកកាលទាំង3ទាំងហ្នឹងឯងយើងស្ដាប់ឲ្យអស់ត្រង់ឲ្យថាកងទុកក្នុងអនាគតដែលរាប់ជាតិជាអណេកមិនមានដោយថាទីបំផុតឯងណាហ្នឹងឯងគឺមិនមានទីបំផុតក្នុងអនាគតហ្នឹងកងទុកហ្នឹងឯងព្រោះមិនបានអប់រំនៅមគ្គហើយកងទុកហ្នឹងឯងមិនកើតឡើងយើងស្ដាប់តលមកដល់អាការមិនកើតឡើងព្រោះអប់រំនៅមគ្គអាហ្នឹងឯងត្រង់ការមិនកើតហ្នឹងគេមិនមែនអនាគតទេអនាគតវានឹងកើតគេណាហ្នឹងឯងវាគ្រាន់តែមិនតន់មកដល់ទៅតាមពាក្យដែលថាអនាគតហ្នឹងគឺថាមិនតន់មកដល់ហ្នឹងឯងប៉ុន្តែវានឹងកើតអាហ្នឹងវាជាទុកអនាគតទុកប៉ុន្តែនេះគ្រាន់តែសំដែងថាទឹកដីទុកក្នុងអនាគតហ្នឹងណាហ្នឹងឯងព្រោះមិនបានអប់រំនៅមគ្គហ្នឹងណាទុកនឹងឯងមិនកើតឡើងព្រោះអប់រំនៅមគ្គអាត្រង់មិនកើតនឹងឯងចឹងហ្នឹងឯងគឺជាវិវត្តដាក់ហ្នឹងគឺនិរោធអរិយសច្ចៈជានិរោធហើយជាអរិយសច្ចៈហ្នឹងចឹងជាអារម្មណ៍នៃអរិយមគ្គគឺនិរោធសច្ចនឹងឯងចឹងនៅក្នុងព្រះអត្តកថាសច្ចវិភាំងចឹងនឹង7វិភាំងហ្នឹងគឺបានសម្ដែងពីនិព្វាន1និព្វាន2និព្វាន3និព្វាន4អីអីហ្នឹងនិព្វាន1ដោយនិព្វរិយាយៈចាប់ពី2ទៅគឺដោយបរិយាយតែនិព្វាន1គឺអសង្កតធាតុហ្នឹងឯងគឺនិរោធសច្ចហ្នឹងអសង្កតថោទាំងដោយអត្ថាមិនមានបច្ច័យតតែងហ្នឹងយើងរំលឹកយើងរំលឹកឲ្យបានជ្រាបដឹងថាទុក្ខសច្ចនិងនិរោធសច្ចនឹងហើយការអប់រំចម្រើនបញ្ញាគឺមិនប្រកាន់ខ្លួនយើងនៅក្នុងវត្តដាក់នេះហើយស្រេចហ្នឹងឯងមិនមែនតលតែព្រះនិព្វានបានអត់មានខ្លួនយើងហើយឥឡូវនៅជាអត្តាតួខ្លួនអីទេហ្នឹងឯងហ្នឹងឯងគឺមានតែចិត្តចេតសិករូបហ្នឹងប្រកដីនៃជីវិតហ្នឹងហើយចិត្តចេតសិករូបហ្នឹងមិនមែនចិត្តចេតសិករូបហ្នឹងទៅនៅក្នុងនិព្វានអីណាណានិព្វានគឺការមិនកើតឡើងនៅចិត្តចេតសិករូបនៅវត្តដាក់ហ្នឹងកិលេសមិនកើតឡើងព្រោះអំណាចនៃអរិយមគ្គធ្វើសមុឆេតកិច្ចហ្នឹងកម្មមិនកើតឡើងវិបាកមិនកើតឡើងហ្នឹងជានិរោធសច្ចហ្នឹងហ្នឹងឯងក៏ប៉ុន្តែ
ណាមិនមែនតល់តែនិរោធនឹងបានអត់យើងទេវិបស្សនាធ្វើឲ្យស្ងប់រម្ងាប់សុខតិចណាជាមួយគ្នានឹងវិបស្សនានឹងដែលហៅថានេកមសិតសពនេកមសិតសោមនស្សនឹងគឺបញ្ញាឃើញការកើតការរលត់នៃសង្ខារធัวនឹងឯងមិនខ្វល់មិនខ្វល់ដោយការប្រកាន់អត្តាតួខ្លួនអីនៅក្នុងលោកនឹងគឺអត់មានខ្លួនដោយអំណាចនៃសេចក្តីប្រកាន់ហ្នឹងវាអត់មានអត្តានុតិដ្ឋិហ្នឹងហើយស្រាច់ចឹងទៅវាអត់ហួងហែកណាអ្វីវាស្រាច់តែនៅលើបច្ច័យអញ្ចឹងអ្វីដែលយើងមិនបានធ្វើអញ្ចឹងវាអត់មានទុកកង្វល់អីទៅទទួលជាភារៈរែកពុនលីសែងដោយការប្រកាន់ហួងហែកហ្នឹងអាហ្នឹងវាមានសេចក្តីសុខតិចស្ងប់អញ្ចឹងអាហ្នឹងគឺយតោសម្មសតិខន្ធានំឧទយពយំលៈបតិបេតបាមោជាអមតੰតੰវិជាអ្នកតੰក្នុងភិក្ខុវៈគេថាធម្មបទហ្នឹងអង្គតែងប៉ុណ្ណាឮខ្លាំងមកទៅតែសែតវាលោតអង្គប៉ុណ្ណាទ្រង់ត្រាស់ប្រកាសសម្ដែងអំពីវិបស្សនាដែលយតោសម្មសតិហ្នឹងណាត្រឹតទៅដោយសម្មសញ្ញាវិបស្សនាប៉ុណ្ណាឃើញបញ្ញខន្ធដែលមានការកើតរលត់ខន្ធធានឧទយពយ៉ាងហ្នឹងលៈបតេបេតបាមកជាងណាបានរមែងបាននៅបេតបាមកជាក់នឹងឯងហើយនេះជាអមតៈរបស់អ្នកចេះដឹងអ្នកដែលចម្រើនវិបស្សនាហ្នឹងបានទីក្តីថាជាបដិបទាទៅរកអមតៈណានឹងឯងអមតੰតੰវិជាអ្នកតੰណានឹងជាសេចក្តីសុខព្រះអង្គសម្ដែងក្នុងសង្យុត្តនិកាយសាលាយតនៈវៈអំពីបញ្ញាដែលឃើញនៅបញ្ញខੰនោះមិនមែនជារបស់យើងនោះមិនមែនជាយើងនោះមិនមែនជាខ្លួនរបស់យើងហ្នឹងឃើញអញ្ចឹងហ្នឹងព្រះអង្គត្រាស់ថាសប្បាយបដិបទាហ្នឹងគឺបដិបទាដំណើរជីវិតជាទីសប្បាយហ្នឹងពុទ្ធបរិស័ទយើងដែលបានមកជួបនឹងព្រះធម៌ហ្នឹងគឺយើងគួរតែមករកសេចក្តីសុខដែលស្ថិតនៅក្នុងភាពជាអិសរៈប៉ុណ្ណាហ្នឹងឯងក្តីសុខដែលព្រះអង្គសម្ដែងក្នុងឧទានថាសព្វពេញអិសរិយំសុខខាងហ្នឹងក្នុងព្រះកថាលោកពញ្ញុលវាមានលោកិយៈសុខហើយនិងលោកុត្តរៈសុខលោកិយៈហ្នឹងជាបុគ្គលដូចជាព្រះជាស្ដេចចក្រពត្តិឬក៏សកទេវរាជអីអីចឹងទៅដែលមានអំណាចណាប្រព្រឹត្តទៅត្រូវការអីហ្នឹងឯងក៏បានព្រោះស្ថិតនៅក្នុងភាពនៃព្រះអង្គដែលមានអិសរិយៈយសហ្នឹងឯងប៉ុន្តែព្រះអត្ថានោះពន្យល់ក្នុងនឹងពីឧទានណានឹងអត្ថថាពិសដាទាំងក្នុងពីឧទានណាគឺបាលីទីខាងដើមមកដីឧទានរបស់ព្រះអង្គដីគឺ
ឡែងណាឡែងណាព្រះអត្តកថាយើងចង់និយាយថាឧស្សាហ៍អញ្ចឹងក៏បានដែរថាបញ្យលបល័យហ្នឹងថាយើងមកសប្តាហ៍ថ្ងៃបញ្ញាទួនខ្សោយអីយើងចូលចិត្តពិសដាហ្នឹងឯងក្នុងការបញ្យលបល័យបញ្យលពុទ្ធរិកាដោយព្រះអត្តកថាហ្នឹងហ្នឹងឯងហើយព្រះកថាលោកបញ្យល់ថាវាអត់វាអត់ទៀងចំពោះភាពដែលជាអិសរិយយុះហ្នឹងវាព្រឹត្តទៅក្នុងវត្តៈហ្នឹងលោកបញ្យល់អញ្ចឹងសេចក្តីហ្នឹងយើងធ្លាប់បានស្ដាប់សពគ្រប់ឯនេះនោះហើយហើយក្រំដែលបញ្ជាក់ថាព្រះអត្តកថាសំដែងអញ្ចឹងអញ្ចឹងការដែលយើងយល់ដឹងពីសេចក្តីសុខរបស់យើងដែលវាជាប់តាក់ទងទៅនឹងអ្វីអ្វីជាខាងក្រៅសម្បីព្រះអង្គមានភាពជាអិសរៈណាអិសរិយយុះយុះវាមានបរិវារយុះវាមានកតិយុះវាមានអិសរិយយុះហ្នឹងណាហ្នឹងឯងហើយក្នុងពរាជាស្ដេចចក្រពត្តិព្រះអិនអីអីហ្នឹងមានទាំង3ហ្នឹងឯងបរិវារយុះទៅខ្វះអីដាច់យាងទៅទេវបុត្រទេពធីតាអីរាប់ម៉ឺនសែនអង្គទៅដូចយាងមកអន្តសាលកុហាអីអីហ្នឹងរាប់ម៉ឺនអង្គណាទៅសម្រាប់មគ្គផលជាមួយនឹងព្រះអិនហ្នឹងក្នុងសកបញ្ញហសោតបៃតកលេខ17ណាហ្នឹងឯងបរិវារយុសរបស់អង្គចង់យាងទៅមួយអង្គឯងក៏បានហ្នឹងឯងហើយកតិយុសគេឈ្មោះអីនៅល្បីមកដល់សពថ្ងៃហ្នឹងមើលមើលព្រះអង្គជាព្រះសោតតាបានអញ្ចឹងទៅសម្រាប់ពុទ្ធបរិស័ទយើងគឺមានមហាប្រតីមានប្រតីមានចិត្តទន់ណាឬសោតតាប្រអិនទោះជាព្រះអង្គនៅក្នុងកាមគុណមានអីមានអីមានអីប៉ុន្តែយើងដែលមានសទ្ធាក្នុងសាសនានេះវាមានចិត្តទន់មួយគោរពនៅក្នុងភាពជាព្រះអរិយៈនោះដល់អញ្ចឹងទៅគឺថាកតិរបស់ព្រះអង្គហ្នឹងគឺល្អទៅតែម្ដងសមនឹងភាពទន់ភ្លន់បំពេញណាមេត្តារបស់ព្រះអង្គមកក្នុងជាតិកំណើតដែលជាមគ្គមេនុបហ្នឹងអញ្ចឹងនឹងឯងប្រព្រឹត្តវត្តបត7ប្រការរហូតអស់ជីវិតតាកតួងទៅនឹងបំរើមេត្តាបិតានឹងមួយនឹងឯងហើយនឹងគោរពរៀមច្បងក្នុងតកូលរៀមច្បងហ្នឹងមិនគ្រាន់តែបងឯណាមីងមេអំជីដូនជីតាអីគឺថារាប់បញ្ចូលនៅក្នុងណាការគោរពនៅក្នុងរៀមច្បងហ្នឹងអញ្ចឹងណាហ្នឹងឯងបុគ្គលដែលគោរពនៅក្នុងរៀមច្បងចេតថាបច្ចាយីហ្នឹងនៅក្នុងអបច្ចាយណៈហ្នឹងបណ្ណាហើយ3ទៀតខាងវាចាទាំងខាងពាក្យសម្ដីពាក្យសម្ដីគឺព្រះអង្គមិនមាននៅបរោសវាចាទេគឺថាពាក្យសម្ដីហ្នឹងដោយ
សន្តិហេតុនេះដែរដោយភាពដែលសគួតសគមទួនភ្លន់ពីរោះប៉ុណ្ណឹងហើយសន្តិហេតុនេះហ្នឹងវាផ្ទុយពីបរោសវាចាកណ្ណាហើយអត់មានពេសញ្ញាអីអត់មានញុះញង់បំបែកបំបាក់អីអ្នកដតីទេគឺថាមានតែពាក្យសម្ដីឲ្យគេព្រមព្រៀងប៉ុណ្ណាហើយនឹងមួយទៀតគឺសច្ចៈហើយសច្ចៈហ្នឹងគឺបានដល់ទាំងមិនមុសាវាទទាំងមិនសម្ផបលាបវាទក៏ណាស់ហ្នឹងឯងហ្នឹងគឺសច្ចៈបានដេកថាវាចាត់មុសាវាទហើយនឹងពាក្យរយរេយអត្តយោចអញ្ចឹងវាចាដែលប្រព្រឹត្តទៅដោយវត្តបត់រហូតអស់ជីវិតហ្នឹងវត្តបត់បត់កន្លងផ្លូវនៃការប្រព្រឹត្តរបស់មគ្គមេនុបហ្នឹងបាន5ហើយ2ទៀតគឺផ្នែកខាងការឲ្យទានហ្នឹងឯងក៏តែពេញតតីនឹងការឲ្យហ្នឹងឯងរហូតអស់ជីវិតហ្នឹងហើយនឹងមួយទៀតទី7ហ្នឹងកោតហេភិភង្គចឹងគ្របសង្កត់នៅសេចក្តីក្រោតដីក្រោតកើតមានក៏គ្របសង្កត់ដូចជាភ្លៀងរងាប់ធូលីចឹងទៅក្រន្ធថាព្រះអង្គបំពេញវត្តវត្តក្នុងកាលហ្នឹងអត់មានបរតនត្រៃដល់មកជាព្រះអិនព្រះអិនមែនជាស្ដេចទេវតាឋានតាបតឹងនឹងចាតុមហារាជការមែនក៏ប៉ុន្តែពន្លឺព្រះអង្គចាញ់ទេវបុត្រខ្លះនឹងឯងដូចជាអនេកវណ្ណៈទេវបុត្រចូលរតទេវបុត្រមហារតទេវបុត្រអីអីហ្នឹងនឹងឯងដោយសារទេវបុត្រទាំងអស់នេះបានដល់បរតនត្រៃហើយណាស់ទៅទៅកើតក្រោយហ្នឹងដែលព្រះពុទ្ធអង្គត្រាស់ដឹងហើយហ្នឹងណានឹងចឹងទៅអានុភាពនៃពន្លឺភ្លឺស្វាងហ្នឹងខ្លាំងជាងព្រះអិនទៅទៀតនឹងព្រះអិនអង្គឯងនឹងមកក្រាបទូលដល់ព្រះមហាកស្សបៈដែលព្រះមហាកស្សបៈនឹងប្រាប់ថាមហាបពិត្រកុំមកដណ្ដើមបុណ្យអ្នកក្រទៀតនឹងឯងនៅក្នុងរឿងរ៉ាវឧទានដែរដែលនាំនាងសជាតាមកបាយចង្ហាន់បិណ្ឌបាតហ្នឹងណាដោយធ្វើជាអ្នកក្រនៃអីអីហ្នឹងហើយព្រះមហាកស្សបៈមិនបានអាស្រ័យញាណដើម្បីនឹងពិនិត្យពិចារណាថាជាអ្នកណាអញ្ចឹងក៏ទទួលបណ្ឌបាតនឹងហើយដល់ទៅធំក្លិនក៏អូបវាមិនមែនជាអាហារស្រុកមនុស្សនេះអញ្ចឹងទៅក៏ពិចារណាដោយញាណទៅក៏ជ្រាបថាអូសកទេវរាជតានឹងឯងហើយនាងសជាតាទៀតនឹងឯងមកជាមួយនឹងនាងសិជាតាព្រោះនាងសិជាតានឹងបានទទួលពរពីព្រះអិននឹងនឹងឯងគឺព្រះអង្គយាងទៅណាមកណានាងសិជាតានឹងគឺព្រះអង្គត្រូវនាំទៅជាមួយនឹងរហូតដល់ទៅព្រះអិននឹងមានបណ្ណាមខែមួយទៀតថាសុជាមបតិនឹងឯងសុជាមបតិនឹងប្រែមកថាប្តីនាងសុជាតាប្រែឲ្យចំថាចឹងឯងនឹងឯងពីព្រោះអនិតនាងជាតានឹង
កាលដែលនៅជាមគ្គមេនុបហ្នឹងក៏ជាភិយាហើយប៉ុន្តែអត់បានបំពេញបុណ្យកុសលអីក្នុងកំណើតហ្នឹងទេដោយអាងថាប្តីធ្វើហើយអញ្ចឹងទៅអញ្ចឹងយើងគិតទៅពីតុបតែងខ្លួនទៅឲ្យស្អាតទៅអាហ្នឹងឯងវាជាប់ជំពាក់អញ្ចឹងហ្នឹងឯងវាជាប់ជំពាក់អញ្ចឹងទៅម្ល៉េះហើយចិត្តឆៅមងទៅចិត្តស្លាប់ទៅបើកឱកាសឲ្យដល់អកុសលកម្មដែលគ្រប់អង្គហ្នឹងឲ្យបដិសន្ធិអញ្ចឹងទៅអញ្ចឹងទៅជានាងកុកហ្នឹងយើងដឹងរឿងរ៉ាវហ្នឹងហើយគ្រាន់តែរំលឹកតិចតិចគាត់ណែហើយរបស់បានមកបំពេញបុណ្យបំពេញសំខាន់ណាស់កើតជាកុកហើយបើអិនឲ្យកាន់សិលព្រមព្រមកាន់សិលពីព្រោះឃើញនាងសធម្មានាងសចិត្រាសនុនទាអីអីហ្នឹងនៅឯទេវលោកណោះទេពធីតាណោះឲ្យខ្លួនឯងហ្នឹងជាកុកក្រក្រហ្នឹងបើអិននាំទៅតែនាំឲ្យទៅឃើញអញ្ចឹងទៅមកវិញណែនាំឲ្យកាន់សិលកុំឲ្យសម្លាប់សត្វហើយអាជីវិតខ្លួនឯងហ្នឹងវាអាស្រ័យមាត់ហ្នឹងហើយទៅមានត្រីងាប់ងាប់ឯណាហ្នឹងឯងហើយទៅរកត្រីងាប់រកវាមិនបានហ្នឹងណាមានម្ដងហ្នឹងព្រះអង្គព្រះអិនហ្នឹងសាកល្បងមើលធ្វើជាត្រីនៅដូចងាប់អញ្ចឹងអូយអស្ទុះទៅចាប់បាវឹបហ្នឹងឯងស្រាប់តែត្រីលលោះកតុយត្រីប្រអិនប៊ីសនឹងនាងកុកលេបណាហ្នឹងឯងអើយខំខ្ជិះមកវិញថាអូយត្រីនៅរស់ហេជាដាក់ទឹកចឹងទៅវិញដាក់នៅទឹកហ្នឹងឯងទុកចិត្តអត់ទៅអត់ហ្នឹងឯងរហូតដល់បាត់បង់ជីវិតទៅគឺថាសុខចិត្តស្លាប់ចឹងបុណ្យហ្នឹងมันបានឲ្យទៅកើតនៅឋានតាវតឹងទៅតែម្ដងទេចឹងកើតជាមនុស្សសិនណាមនុស្សសិនគុណចាស់ទៅណារឿងរ៉ាវវែងឆ្ងាយខ្ញុំណាមើលយូរហើយសឹងតែភ្លេចកើតជាមនុស្សសិនកូននាយស្មូនឆ្នាំងហ្នឹងប្រអិនមកណែនាំឲ្យកាន់សិល5ទៀតចឹងគាត់ណាបានធ្វើបុណ្យកាន់សិលក្នុងកំណើតនាងកុកផងកូនស្រីស្មូនឆ្នាំងផងបានស្លាប់ពីស្មូនឆ្នាំងនឹងទៅទៅកើតជាមួយនឹងស្ដាច់អសលហ្នឹងហ្នឹងឯងហើយដល់ទៅរកស្វាមីហ្នឹងគឺទៅតាមកូនស្រីណាពេញចិត្តហ្នឹងឯងហើយក៏បានប្រអិនហ្នឹងក៏មានរឿងរ៉ាវជាមួយនឹងពួកអសលអីអីហ្នឹងដោយសារប្រអិននាំនាងសិជាតាទៅនឹងឯងហ្នឹងឯងឈ្មោះសុជាតាគឺកំណើតល្អណាឈ្មោះមើលមើលសិសុសុ4ហ្នឹងឯងសុធម្មាហ្នឹងឯងយើងចេះប្រែហើយធัวល្អហ្នឹងឲ្យសុចិត្រាទៅណាណាសុនន្ទាសុចិត្រាចិត្តល្អសុនន្ទាគឺបានន័យថារីករាយល្អហ្នឹងឯងសុសុនឹងហើយវាបានអានិសង្ឃក្នុងការរក្សាសិល5ហ្នឹងពីជាតិហ្នឹងវាបានការប្រោះប្រានពីប្រអិនហ្នឹងឯងចឹងតែនាំ
យកទៅឋានតាវតឹងអញ្ចឹងទៅក៏បានព្រះអង្គអនុគ្រោះទៅណាមកណាហ្នឹងតែនាងសិជាតាហ្នឹងនឹងឯងជាប់តាមមកពេលមួយមកលៀងប្របាទព្រះមហាសិវៈព្រះមហាសិវៈហ្នឹងព្រះអង្គមិនសូវបានស្រង់ទឹកបានអីស្រួលគួរទេ30ឆ្នាំទៀតក៏ណាហើយលោកប្រឹងប្រែងមុនបងលោកគិតថាតែ3ថ្ងៃឲ្យបានសម្រេចព្រះរហັດហ្នឹងតែ3ខែមិនបាន3ឆ្នាំបានហ្នឹងឯងហើយកូនសិស្សច្រើនណាស់រាប់ម៉ឺនអង្គសិតតែព្រះអរហន្តទៀតនៅ30ឆ្នាំទៅបានលោកបានសម្រេចណាហ្នឹងព្រះមហាសិវៈក្នុងអដ្ឋកថាសកបញ្ញហសោតហ្នឹងដែលព្រះអដ្ឋាលោកបញ្យលពីតោមនោះគូសែតហ្នឹងដោយសារព្រះមហាសិវៈហ្នឹងលោកតោមនោះលោកយំហ្មងចឹងហូរទឹកភ្នែកទៅហើយទេពធីតាមកចំអកមកចំអកថាមកចំអកហ្នឹងគឺមុនដំបូងមកយំមកយំយំទៅឲ្យលឺតែសំឡេងចឹងលោកសួរថាដល់ណាយំអីអត់ឃើញរូបអីចឹងថាខ្ញុំណាទេពធីតាហើយចុះយំអីទេពធីតាហ្នឹងថាចេះយំទៅបើយំបានសម្រេចមគ្គផលចេះយំព្រះមហាសិវៈលោកដឹងថាអូទេវតាក៏មកចំអកឲ្យលោកចឹងទៅក៏លោកងើយងើយកុំឲ្យទឹកភ្នែកទៅហូរងើយទៅទៅឃើញប្រច័នពេញបូរមីថ្ងៃហ្នឹងហើយឃើញរូបទន្សាយខ្មៅខ្មៅនៅក្នុងប្រច័នហ្នឹងលោកនឹកឃើញថាសិលរបស់លោកហ្នឹងភ្លឺដោយអត់មានស្នាមខ្មៅចំអីទេហ្នឹងហើយស្រាប់តែបិតិកើតឡើងដោយសារសិលហ្នឹងហើយក៏សមាធិបានជាបច្ច័យនៃវិបស្សនាសម្រាប់ព្រះរហັດពេលនឹងទៅហ្នឹងឯងហ្នឹងព្រះមហាសិវៈគ្រាន់តែសម្រាប់ព្រះរហັດព្រឹបប៉ុណ្ណឹងកូនសិស្សហ្នឹងឯងកូនសិស្សមកទាំងអស់រាប់ម៉ឺនអង្គទាំងប៉ុណ្ណាកូនសិស្សពូលោកទ្រួតត្រងបត្រៃបេដកលង្ហាត់បង្រៀនវិខសាមណេរអីអីលោកប្រតិបត្តិទៅសម្រាប់ព្រះរហັດមកជុំគ្នានឹងឯងធ្វើកិច្ចវត្តអីអីទាំងអស់ហ្នឹងព្រះអរហន្តមួយអង្គក៏បានមករំលឹកត្រង់ដែរថាលោកម្ចាស់រវល់សុំសួរបញ្ហាហ្នឹងលោកចិត្តរវល់ទៅលោកថាលោកម្ចាស់រវល់រត់ទៅពេលស្លាប់គ្នាណាហ្នឹងគឺជាមួយព្រះមហាសិវៈហ្នឹងចឹងរួចក៏ហោះក្តុងទៅចឹងទៅលោកថាអូលោកមិនដើម្បីថាមកសាកសួរអីដោយការសង្ស័យដោយការឆ្ងល់ទេហ្នឹងឯងលោកមករំលឹកយើងថាចឹងទៅលោកក៏មានអធិស្ឋានបង្អោនទៅដើម្បីប្រណិប័តដោយលោកគិតថាតែ2-3ថ្ងៃលោកយកព្រះរហັດឲ្យបានហ្នឹងណាហ្នឹងឯងដល់30ឆ្នាំចឹងអានឹងគឺដោយស្ដាប់ពាក្យថារវល់រត់ទៅពេលស្លាប់គ្មានហ្នឹងរំលឹកឯហ្នឹងយើងអីណាដែលថាអុយកុំតន់មកមកជារាជឯងខ្ញុំរវល់ណាទៅវិញសិនទៅហ្នឹងឯងអានឹងបើអញ្ចឹងបានថាហ្នឹងឯង
អាហ្នឹងខ្ញុំវល់រកពេលស្លាប់អីមិនបានទេអាហ្នឹងវាចេះតែរវល់ទៅវាមិនបាច់ស្លាប់ទេវារវល់ហើយអត់ស្លាប់នោះហ្នឹងឯងប៉ុន្តែវាមានថាព្រមឲ្យយើងរវល់នៅរស់អីតទៅទៀតអីណាដល់ពេលស្លាប់វាត្រូវស្លាប់នឹងឯងចឹងទោះជាយើងកំពុងតែស្អីក៏ដោយចឹងក៏ណាចឹងលោកភ្ញាក់លើវត្តនឹងហ្នឹងក៏ជារឿងរ៉ាវតិចតិចដើម្បីរំលឹកក៏ណាពុទ្ធបរិស័ទយើងនឹងឯងឲ្យប្រឹងប្រែងតម្ដើមឱកាសអំពីអាការរវល់ផ្សេងផ្សេងហ្នឹងយកពេលវេលាហ្នឹងមកប្រົບក្តីជាយាមក្នុងប្រយោជន៍សំខាន់សំខាន់ជាងតែប្រយោជន៍បច្ចុប្បន្នហ្នឹងយើងបដែតបដោយអញ្ចឹងទៅអស់មួយជីវិតទៅអញ្ចឹងណាចឹងហ្នឹងឯងវាមានបាននៅតែបច្ចុប្បន្នរស់រហូតអីហើយយើងប្រើប្រាស់មួយជីវិតដើម្បីទៅបច្ចុប្បន្នវាត្រូវមច្ចរាជដណ្ដើមយកទៅអស់វាទៅទេទៅអញ្ចឹងយើងត្រូវឲ្យបានតន់ពេលវេលាដណ្ដើមពេលវេលាដណ្ដើមយកឱកាសអំពីអាការរវល់ហ្នឹងយើងមិនទៅធ្វើបាបបៀតបៀនអ្នកតីអីក៏ពិតមែនតែគ្រាន់តែថាប្រយោជន៍ហ្នឹងវាសម្រាប់តែបច្ចុប្បន្នអញ្ចឹងយើងល្មមរស់បានហើយហើយសប្ដាហ៍នេះមានពធัวចឹងយើងត្រូវយល់ដឹងសេចក្តីនៃពធัวដែលព្រះអង្គប្រកបដោយបហប្រតិករុណាដើម្បីនឹងដឹកនាំសត្វលោកនឹងឲ្យបានរួចផុតចាកទុក្ខអញ្ចឹងយើងត្រូវតែយកពេលវេលាមកសិក្សាប្រតិបត្តិដើម្បីរួចផុតចាកទុក្ខនឹងឯងចឹងគឺកុំឲ្យអាងលេះថារវល់អានឹងលេះរបស់កិលេសទេនឹងឯងលេះនឹងក្នុងវចនានុក្រមខ្មែរយើងសម្ដេចពន្យល់ដែរណាលេះអាងលេះនឹងឯងរវល់នេះរវល់នោះអីអីចឹងទៅនឹងឯងប៉ុន្តែយើងលេះដោយអំណាចនៃកិលេសហ្នឹងវាមិនល្អទេនឹងរឿងរ៉ាវព្រះមហាសិវៈគ្រាន់តែលើកមកដើម្បីបញ្ជាក់ទៅនៅក្នុងការដែលព្រះមហាសិវៈហ្នឹងលោកមានទុកតោមនោហើយតោមនោហ្នឹងគួរសែបនឹងឯងហើយតេតួងទៅនឹងការដែលលោកបាននឹករលឹកដល់សិលរបស់លោកទីខោមួយអង្គនៅនឹងកុហាភ្នំហ្នឹងនឹករលឹកដល់សិលដែរចឹងទៅណាដែលទេវតារួរឿងបណ្ដិញលោកហ្នឹងដោយសារថាសីលាតិគុណរបស់លោកមានកម្លាំងអញ្ចឹងទៅគឺទេវតាហ្នឹងមិនអាចនៅពីលើលោកបានអញ្ចឹងទៅវាធុញទ្រាន់នឹងឡើងចុះចេះតែរួរឿងរហូតដល់ទៅបៀតបៀនកូនឧបាសិកាហ្នឹងឲ្យឧបាសិកាហ្នឹងទៅយកទឹកលាងប្របាទលោកយកមកចាក់ណាឲ្យកូនហ្នឹងរួចទៅក៏ចោទលោកថាជាមហាពេទ្យអីអីប្រព្រឹត្តវិជ្ជកម្មអីអីហ្នឹងចឹងទៅហើយដល់ទៅលោកពិចារណាទៅលោកអត់មានធ្វើពេទ្យធ្វើអីណាលោកនៅក្នុងនិស្ស័យ5វស្សាឆ្លាតឆ្លៀសក្នុងអាបត្តិអនាបត្តិអីសពគ្រប់ទៅមិនមែនទេវតាថាអាបត្តិក៏អាបត្តិតាមទេវតាអីហ្នឹងទៅទេហ្នឹងឯងទេវតាខូចហ្នឹង
ហ្នឹងហើយមករួរឿងលោកដោយសារអត់មានសទ្ធាទៀតបើមានសទ្ធារឿងរ៉ាវតដែលហ្នឹងវាទៅជាមានសេចក្តីសពទៅវិញហ្នឹងហើយឲ្យតែបានបំរើឲ្យតែបានគោរពទៅដោយសទ្ធាមានសេចក្តីសពមើលរឿងតដែលប៉ុន្តែដល់អត់សទ្ធាវាទៅជាទុកចង្អៀតចង្អល់អញ្ចឹងទៅអញ្ចឹងបានព្រះអង្គសម្ដែងសុខាសទ្ធាបតិដ្ឋិតានេះនឹងឲ្យសទ្ធាតាំងមាំហើយវាមានសេចក្តីសុខហត់នឿយផ្លូវកាយមែនប៉ុន្តែវាសុខចិត្តអាហ្នឹងសំខាន់សុខនេះវាមិនមែនគ្រាន់តែសុខជាវិបាកដូចតាមផ្លូវកាយសុខៈសហកតៈកាយវិញ្ញាណអីហ្នឹងអាហ្នឹងវាវិបាកអញ្ចឹងទៅតែសេចក្តីសុខដោយសទ្ធានេះសុខហើយសំបនទៀតទៅប៉ុណ្ណាហ្នឹងហើយទេវតាហ្នឹងវាអត់មានសទ្ធាប៉ុន្តែមើលមើលចោតប្រកាន់ទៅលើវិខខគេណាអានឹងយើងរៀនពីចំណុចនឹងដែរទាំងមិនមែនចិត្តតែកើតຕົកមួម៉ៅទៅតាមពាក្យសម្ដីអ្នកដតីណាដល់ទៅពិចារណាឃើញសំបីតទេវតាហ្នឹងក៏រោគទោសលោកអត់ឃើញផងដូចចឹងក៏កើតបេតិទាំងកើតបេតិនឹងសិលនឹងឯងក៏ណាបានថាគុណធម៌ដែលយើងបំពេញថ្នាក់ទានក៏ដោយថ្នាក់សិលក៏ដោយឲ្យមុំតំទៅជាឧបការៈឲ្យមានសមាធិណាចាគានុសតិសីលានុសតិអីអីហ្នឹងទាំងហ្នឹងឯងបេតិកើតឡើងទៅជាអង្គរបស់សមាធិហើយស្រេចចឹងទៅលោកអប់រំសមាធិគង់នៅក្នុងកុហាភ្នំហ្នឹងវិបស្សនាសម្រាប់ព្រះរហិតនៅពេលឈួរហ្នឹងចឹងទៅឈួរនៅកុហាភ្នំណាសម្រាប់ព្រះរហិតទៅហ្នឹងរើករួមផ្សំពីរឿងដែលថាសិលចឹងល្អណាស់នាំឲ្យមានសមាធិសម្រាប់វិបស្សនាសម្រាប់លោកុត្តរៈដល់ថ្នាក់ព្រះរហិតផលចឹងទៅចឹងគណាហើយហ្នឹងឯងយើងត្រឡប់មកសេចក្តីនៅក្នុងដែលថាសព្វពេញអិសរិយំសុខំនេះសេចក្តីសុខដែលស្ថិតនៅក្នុងភាពជាអិសរៈនេះហ្នឹងឯងព្រះរថាលោកលើកថាស្ដេចចក្រពត្តិឬក៏ប៉ែនអីអីហ្នឹងគឺមានភាពជាអិសរៈអញ្ចឹងមែនប៉ុន្តែវាស្ថិតនៅក្នុងសភាពដែលមិនទៀងចឹងវាមានការប្រែប្រួលវាមិនអាចថាឲ្យបានសេចក្តីសុខនឹងជាទីពឹងទេហ្នឹងឯងហើយវាមានសេចក្តីសុខនឹងមកធ្វើឲ្យអស់កិលេសហើយអស់វត្តដាក់ឯណាមកជាតិនឹងសុខមែនប៉ុន្តែអនេកជាតិទៅសង្សារំហ្នឹងឯងចឹងហ្នឹងឯងជាតិនាំមកនៅសេចក្តីទុក្ខរឿយរឿយទៅតាមនឹងចឹងទៅទុក្ខាជាតិបណ្ណបណ្ណាំងហ្នឹងហ្នឹងហើយមើលមើលយើងយកបដិច្ចសមុបាទធัวផ្នែកខាងអនុឡោមប្រព្រឹត្តទៅជាទុក្ខសច្ចសមុទ្ទយសច្ចហ្នឹងមកណាជាធម្មសង្វេគទៅមើលតើយើងសង្ឃឹមសុខមកជាតិមកជាតិហ្នឹងយកមកធ្វើអីកើតទៅមួយថ្ងៃអស់ទៅមួយខែអស់ទៅមើលមើលមួយឆ្នាំអស់ទៅតិចទៀតគឺស្លាប់ពិតប្រកបហើយហើយយើងសង្ឃឹមអីបើវត្តដាក់នៅតែមានអញ្ចឹងហ្នឹងឯងអញ្ចឹងគឺមិនសវឹងជាមួយគ្នានឹងសេចក្តីសុខអញ្ចឹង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 ទេគឺតលតែណាអស់ភពជាតិកំណើតហ្នឹងឯង
ហើយការដែលអស់ភពជាតិកំណើតហ្នឹងគឺព្រះនិព្វានអញ្ចឹងបាននៅក្នុងព្រះកថាលោកបញ្យលអំពីសัพពាំងអិសរិយ៉ងសុខังហ្នឹងណាសัพពាំងសពោជាពួរសអំដកឃ្លាទៅអិសរិយ៉ងណាអិសរិយ៉ងអិសរិយ៉ងហ្នឹងឯងជុងកាយើងអត់បានចាំបល័យអត់បានអីចឹងទៅក៏យើងដូចតែមិនសូវមុំយកអត្ថកថានឹងដែរអញ្ចឹងណាដល់យើងចាំបល័យនឹងទៅសัพពាំងបរវៈសង្ឃទុក្ខังសัพពាំងអិសរិយ៉ងសុខខังណា8ប្រអស់មួយបាទហ្នឹងចឹងអិសរិយ៉ងសុខខังណាគេថាសัพពាំងដកឃ្លាអិសរិយ៉ងដកឃ្លាសុខខังណាដល់យើងចាំថាពុទ្ធឯកាអញ្ចឹងទៅយើងចង់ដឹងថាត្រង់ដែលថាភាពជាអិសរៈទាំងពួងជាសេចក្តីសុខហ្នឹងដែលព្រះថាលោកបញ្យលលោកយៈហ្នឹងមកដល់សុខក្នុងឈាមទៀតហ្នឹងក៏នៅក្នុងភាពមិនទៀងទៀតហ្នឹងឯងតលតែសេចក្តីសុខជាលោកុត្តរៈឯណាហ្នឹងឯងគឺទៀងទៀងក្នុងទីនេះដោយថាមគ្គហ្នឹងទៀងមិនមែនទៀងទៅប្រឆាំងជាមួយអនិច្ចំទេហ្នឹងឯងនឹងឯងទៀងនៅក្នុងសម្មត្តនិយតាធម្មាមិនមែនទៀងក្នុងពាក្យថានិច្ចំទេបើសង្ខារធัวសំបីអរិយមេអរិយផលក៏នៅតែអនិច្ចំមិនទៀងប៉ុន្តែទៀងគឺបានន័យថាមានសភាពដ៏ត្រូវនឹងទៀងណាទៀងឯណាគឺទៀងតែបានសម្រេចណែពេលណាទៀងតែរួចផុតចាក់ទុកអានឹងទៀងអញ្ចឹងថាសម្មត្តនិយតាធម្មាពួកធัวមានសភាពដ៏ត្រូវនឹងទៀងណាហ្នឹងឯងគឺថាអរិយមគ្គទៀងតែញ៉ាំងអរិយផលហ្នឹងឲ្យកើតឡើងហ្នឹងគឺសម្រាប់អរិយផលហ្នឹងឯងសោតាបត្តមគ្គគឺថាទៀងតែញ៉ាំងសក្កទាគិវិមគ្គអនាគិវិមគ្គអរហត្តមគ្គណាស់នឹងសម្ពោធិសុខនឹងឯងដែលជាសេចក្តីសុខក្នុងផលសមាបត្តិដែលមានព្រះនិព្វានជាអារម្មណ៍នឹងឯងនឹងទៀងអញ្ចឹងវាផ្ទុយពីណាមិច្ឆតនិយតាធម្មាមានសភាពដ៏ខុសនឹងទៀងដែរណានឹងឯងទៀងនឹងគឺបានន័យថាទៀងតែពីណាបដិសន្ធិក្នុងនរកក្នុងជាតិបន្តស្លាប់ណាហើយបានហៅថាអនន្តរិយកម្មនឹងអនន្តរៈអិយៈហើយនឹងកម្មកម្មនឹងឲ្យផលមិនមានរវាងចន្លោះអនន្តរៈអញ្ចឹងណាហ្នឹងឯងមិនមានរវាងចន្លោះគឺក្នុងជាតិទី2ហ្នឹងឯងអញ្ចឹងពាក្យថាទៀងនៅក្នុងលោកុត្តរៈសុខនឹងនៅក្នុងសេចក្តីណាដែលពុទ្ធបរិស័ទយើងក៏បីនឹងបានជ្រាបអំពីសប្បញ្ញអិសរិយ៉ងសុខខាងនឹងណាគឺក្នុងខ្លឹមសារត្រង់ដែលថាសេចក្តីសុខក្នុងភាពជាអិសរៈគឺមិនជាប់ជំពាក់តេតិននឹងអ្នកដតីឬក៏ថារឿងអ្វីអ្វីណាមិនមែនជាអ្នកដតីប៉ុន្តែវាជាសង្ខារធัวដតីឧទាហរណ៍ដូចថាលៀបយោះក
ការសរសើរអីចឹងណាសុខភាពក្តីសុខនឹងអាយុវ័យនឹងហ្នឹងឯងជីវិតរស់នៅនឹងអីចឹងទៅគឺថាមានសេចក្តីសុខតេតួងនឹងលៀបនឹងយោនឹងការសរសើរតេតួងនឹងអ្នកដតីដែលគោរពដែលស្រឡាញ់អីចឹងអានឹងវាអត់មានភាពជាអិសរៈខ្លួនឯងទេសេចក្តីសុខនឹងនោះប៉ុន្តែអញ្ចឹងពុទ្ធបរិស័ទយើងនឹងត្រូវអប់រំសេចក្តីសុខក្នុងភាពជាអិសរៈនឹងគឺតលតែដល់លោកតរៈសុខជាលោកតរៈនឹងគឺជាសុខដែលអត់មានជាប់តាក់ទងទៅនឹងអ្នកដតីតលអ្នកដតីធ្វើអីនិយាយអីត្រូវចិត្តយើងបានយើងបានសុខឬក៏ថាអ្វីអ្វីដែលជាទីស្រឡាញ់ជាទីពេញចិត្តនឹងបានយើងបានសុខនោះទេលោកតរៈសុខនោះគឺអត់មានជាប់តាក់ទងនឹងអ្វីអ្វីទាំងអស់នឹងទេនឹងហើយអាហ្នឹងឲ្យយើងយល់សេចក្តីដែលយើងយល់ទៅវាពីរោះហើយពីព្រោះអីពីព្រោះវាមិនហួសវិស័យនៃពុទ្ធបរិស័ទយើងវាអាចវឹកហាត់បានអាចអប់រំបាននឹងឯងយើងវានៅតែជាប់តាក់ទងនឹងអ្នកដតីអញ្ចឹងភរិយាស្វាមីពុកម្ដាយមិត្តភក្តិអីចឹងទៅឋានៈនៃការរស់នៅដោយជីវភាពសមរម្យនឹងយ៉ាងណាគេឈ្មោះក្នុងការរស់នៅអីអីហ្នឹងគឺយើងតាក់ទងនឹងអ្វីអ្វីទាំងអស់ហ្នឹងការរស់នៅក៏បានសេចក្តីសុខទៅតាមហ្នឹងប៉ុន្តែវាត្រូវភ័យព្រួយឃើញទេហេតុអីបានជាភ័យព្រួយមកពីសេចក្តីសុខរបស់យើងការរស់នៅរបស់យើងវាជាប់តាក់ទងនឹងរបស់ដែលប្រែប្រួលហ្នឹងចាំទៅវាភ័យក្រៃលោវាប្រែប្រួលវាព្រាត់ប្រាសជាមួយគ្នានឹងការរស់នៅនឹងទាំងសុខភាពទាំងជីវិតគឺថាវាមិនអាចឋិតថេរទៀងទាត់បានយូរអង្វែងអីចឹងទៅម្លោះហើយវាមិនចេះតែរីករាយអីទៅនោះទេសេចក្តីសុខនឹងវានៅជាប់តាក់ទងនឹងអ្វីអ្វីទាំងអស់នឹងអញ្ចឹងយើងថែតមតាមនឹងទៅនឹងឯងដោយបច្ច័យ4ទៅក៏ហោះនឹងក៏រស់នៅដោយជីវភាពដែលពុទ្ធអង្គសំដែងឧបាកសៈនឹងទៅឧទានសម្បទាទៅក្នុងការចិញ្ចឹមជីវិតឲ្យបានត្រឹមត្រូវដោយការព្យាយាមនឹងឧទានអ្នកនឹងគឺជាឈ្មោះនៃដីព្យាយាមក្នុងការចិញ្ចឹមជីវិតនឹងនឹងឯងហើយចូលចេះថែរក្សាទៀតអរហសម្បទាហើយមានកល្យាណមិត្តទៀតក្នុងការរស់នៅមុខបររទទួលទានអីអីហ្នឹងកុំឲ្យបាបប្រមិត្តនាំទៅក្នុងការងារខុសចិញ្ចឹមជីវិតខុសទុច្ចរិតផ្សេងផ្សេងហើយនឹងសមជីវិតាហ្នឹងឯងចិញ្ចឹមជីវិតមានតលយៈភាពចំណូលចំណាយអីអីហ្នឹងហ្នឹងព្រះអង្គសំដែងព្រះពុទ្ធអង្គប្រកាសហ្នឹងគឺមកអំពីឋិតនៅក្នុងឋានៈជីវភាពនៃការរស់នៅដើម្បីជាភូមិឋានមួយដែលឲ្យសម្រេចនៅសម្បារាយិកថាសទ្ធាសម្បទាសីលសម្បទាចាគៈសម្បទាបញ្ញាសម្បទាបញ្ញាសម្បទាហ្នឹងដល់ឋានៈចាក់ធ្លុះនៅសច្ចធម៌ផងទាំងប៉ុណ្ណាព្រះអង្គសំដែងចំពោះពេទ្យជីវកោមារភ័តអីអីក្នុងអត្តកនិបាតហ្នឹងណា
ប្រយោជន៍បច្ចុប្បន្ន4យ៉ាងប្រយោជន៍បរិលោក4យ៉ាងអីអីហ្នឹងក្នុងបញ្ញាសម្បទាហ្នឹងគឺចក្រុសច្ចៈអញ្ចឹងដែលស្ថិតនៅក្នុងភាពជាព្រះសេចក្ដីបុគ្គលត្រូវបន្តភពជាតិកំណើតទៅគឺដោយអំណាចនៃបញ្ញាហ្នឹងបញ្ញាហ្នឹងมันអាចថាឲ្យជាបុគ្គលទៅកណ្ដាលបាយភូមិអីទៅទេពីព្រោះបានជាព្រះអរិយបុគ្គលដោយសារបញ្ញាសម្បទាហ្នឹងដល់ទៅប៉ុណ្ណឹងចឹងតាកតួងទៅនឹងណាទិដ្ឋធម្មិកដ្ឋនេះឯងចឹងដែលនៅជាគរិយវេសហ្នឹងហើយយើងមានភូមិឋាននៃការរស់នៅចឹងទៅចិត្តដែលអប់រំទៅដោយសទ្ធាទៅសុបាយទៅក្នុងការបំពេញបុណ្យកុសលវាមានអញ្ចឹងណាវាដូចបេតិក្នុងសិលទៅវាឧបធម្មទៅដល់សមាធិអញ្ចឹងណាដឹងយ៉ាងណាមិញជីវភាពយើងរស់នៅប្រព្រឹត្តទៅបានទៅគឺធ្វើឲ្យសទ្ធាសិលសត្តចាគបញ្ញាហ្នឹងគឺអប់រំទៅចម្រើនទៅហ្នឹងឯងអញ្ចឹងយើងកុំប្រមាទចំពោះការគ្រប់គ្រងផ្ទះហ្នឹងឯងតែកាលណាវាស្មុគស្មាញក្នុងការរស់នៅទៅណាវាអត់មានឱកាសអីដែលនឹងថាឲ្យមកចម្រើនសទ្ធាសិលសត្តចាគបញ្ញាទេហ្នឹងឯងតែបើជាបព្វជិតហ្នឹងវាអត់បញ្ហាអីនៅក្នុងរឿងគ្រប់គ្រងផ្ទះអញ្ចឹងគឺថាប្រឹងប្រែងទៅនៅក្នុងសិលសមាធិបញ្ញាជាបព្វជិតហ្នឹងគឺបំណងប្រាថ្នាដើម្បីឲ្យរួចផុតចាកទុក្ខនឹងឯងគណៈដូច្នេះនៅក្នុងសេចក្តីនេះគឺយើងត្រូវចាំពាក្យឬក៏ថាឲ្យយល់ទៅតាមដែលយើងចាំហ្នឹងពាក្យហ្នឹងសេចក្តីហ្នឹងយើងចាំថាសេចក្តីសុខដែលមានភាពជាឥសរៈគឺមិនជំពាក់តេតិននឹងអ្នកដទៃឬក៏រឿងអ្វីអ្វីជាខាងក្រៅហ្នឹងទេហ្នឹងគឺណាសព្វពេញអិសរិយံសុខខាងនឹងឯងចឹងហើយការប្រណិប័តប្រព្រឹត្តទៅដោយសតិប្បដ្ឋាននឹងចឹងប៉ុណ្ណាអប់រំសតិប្បដ្ឋានជាការចម្រើនវិបស្សនាគឺត្រូវឲ្យយល់អំពីអ្វីអ្វីដែលប្រែប្រួលនឹងចឹងប៉ុណ្ណាឲ្យតែយើងបានយល់ថាមិនមានអ្វីដែលមិនប្រែប្រួលអ្វីច្បាស់អញ្ចឹងណាអានឹងយើងស្ដាប់ទៅច្បាស់ហើយប៉ុន្តែកម្រិតនៃការច្បាស់នឹងច្បាស់រហូតដល់ទៅអស់កិលេសកតកិច្ចចាំងខៃណាសវាំងកតកិច្ចចាំងអាណាសវោអីនោះមិនថាយើងច្បាស់ហើយប៉ុណ្ណឹងទៅនោះទេរឿងត្រង់ដែលថាវាអត់មានអ្វីប៉ុណ្ណាដែលឋិតថេរទៀងទាត់ទេចឹងហ្នឹងឯងហ្នឹងវាយើងនិយាយបរិស័យទាំងពីរចឹងទៅនៅក្នុងថាមិនមានអ្វីណាដែលថាវាមិនប្រែប្រួលណាហ្នឹងហើយនេះវាបរិស័យទាំងពីរសរុបមកគឺបានដូចថាវាសុទ្ធតែប្រែប្រួលតែទាំងអស់ហ្នឹងគេណា
មិនមានអ្វីដែលមិនណាប្រែប្រួលណាហ្នឹងហើយមិនមានអ្វីដែលមិនប្រែប្រួលណាគឺបានដេកថាអ្វីអ្វីសុទ្ធតែប្រែប្រួលសុទ្ធតែមិនទៀងហ្នឹងឯងហ្នឹងគឺដែលនឹងត្រូវយល់ទៅយល់ទៅវានៅក្នុងធัวបរិបត្តិពីព្រោះអ្វីដែលកើតរលត់នោះជាបរមត្តធัวទាំងហ្នឹងឯងបញ្ញត្តិយើងនិយាយជាវោហាអញ្ចឹងទៅដូចព្រះអង្គសម្ដែងរឿងកុសាវតីរាជធានីរបស់ស្ដេចចក្រព្រះបាទមហាសុទេសនៈគឺព្រះបរមពុរិស័ទណាណាព្រះអង្គជាស្ដេចចក្រហ្នឹងហើយបានមកជាកុសិនារាហ្នឹងព្រះអង្គប្រកាសសម្ដែងមហាសុទេសនៈសូត្រហ្នឹងយើងអានទៅក៏ឃើញសរីសម្បត្តិរបស់ស្ដេចចក្រព្រះបរមពុរិស័ទហើយព្រះអង្គយាងបួសហ្នឹងឯងទៅបួសជាតបោះណានឹងស្ដេចចក្រលះបង់រាជសម្បត្តិហើយមករឿងទៀតគឺកុសិនារានឹងឯងចឹងយើងទៅមើលសប្ដថ្ងៃទៅយើងឃើញសភាពនៃទឹកដីនឹងវាយ៉ាងម៉េចសប្ដថ្ងៃនឹងដែលពីដើមនឹងជានគររបស់ស្ដេចចក្រនោះណាឬក៏ដូចជាព្រះអង្គសម្ដែងក្នុងគម្ពីរពុទ្ធវង្សក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គត្រាស់ដឹងឡើងមានអគ្គសាវកអគ្គសាវិកាអីអីនឹងបរិស័ទចម្រាច់មគ្គផលប្រឹកប្រត្រែងអីអីនឹងព្រះអង្គបរិនិព្វានទៅហើយសាវកនឹងក៏អស់ទៅគឺជាការប្រកាសសម្ដែងឲ្យឃើញថាសង្ខារធัวនឹងស្ថិតនៅក្នុងសភាពប្រែប្រួលក្រំគ្រាអីអីទាំងអស់នឹងចឹងដែលគួរឲ្យនឿយណាយនៅក្នុងសភាពទាំងអស់ហ្នឹងនៅខាងចុងពុទ្ធរាជការនៃគម្ពីរពុទ្ធវង្សហ្នឹងមួយអង្គមួយអង្គហ្នឹងព្រះអង្គសុទ្ធតែរំលឹកអំពីរឿងសភាពនៃការបាត់បង់ទៅហ្នឹងត្រង់ដែលព្រះអង្គបរិនិព្វានទៅហ្នឹងហ្នឹងឯងចឹងហ្នឹងឯងអ្វីៗវាប្រព្រឹត្តទៅអញ្ចឹងអញ្ចឹងគឺធ្វើយ៉ាងម៉េចឲ្យពុទ្ធបរិស័ទយើងហ្នឹងយល់ដឹងថាការដែលប្រែប្រួលហ្នឹងមកពីវាជាសង្ខារធัวទាំងនឹងឯងហើយយើងអត់ទៅហួងហែងសង្ខារធัวហ្នឹងទេហួងហែងវាជាប់តាក់ទងដោយសេចក្តីប្រកាន់ថាយើងហើយនឹងរបស់យើងអញ្ចឹងទេតើប៉ុណ្ណាហើយដល់ទៅវាជាសង្ខារធัวមុននឹងកើតវាអត់មានផងហ្នឹងក្រំតែកើតមកហួងហែងកុំឲ្យវារលត់រលាយទៅធ្វើអីមុននឹងកើតវាអត់មានហើយអាដែលអត់មានមុននឹងកើតកើតហើយទៅជាអត់វិញហ្នឹងវាអត់មានបញ្ហាអីជាមួយគ្នានឹងការកើតការរលត់នឹងទេវាអត់មានបញ្ហាដែលថាចាំបាច់ហួងហែងឲ្យវាថិតថេរទៀងទាត់អីទេព្រោះរលត់ទៅវាអត់មានតតាំងនៅក្នុងទីណាវាអត់ចាំបាច់យកអីពីក្នុងលោកហ្នឹងទៅឯណានឹងឯងអញ្ចឹងគឺលក្ខណៈនៃសង្ខារធัวដែលប្រកបដល់បញ្ញានឹងឯងដែលធ្វើឲ្យពុទ្ធបរិស័ទយើងនឹងយល់ដឹងនៅក្នុងសង្ខារលោកនឹងអញ្ចឹងរឿងអ្វីរឿងអីដែលយើងជួបប្រទេសការកើតចាស់ឈឺស្លាប់រឿង
ការជួបព្រាត់ភិយាស្វាមីក្រុមគ្រួសារអីអីហ្នឹងក៏ដែរឲ្យតែយើងទទួលបានដូចថាធ្ងន់ចិត្តឡើងធ្ងន់ចិត្តឡើងជាមួយគ្នានឹងសភាពដែលមិនទៀងទាត់ថាវាអត់មានអ្វីដែលមិនប្រែប្រួលទេអញ្ចឹងទៅសេចក្តីទុក្ខវាត្រូវតែថយចុះទៅក្នុងគ្រប់រឿងទាំងអស់ពីព្រោះសេចក្តីទុក្ខគឺមកអំពីវាហួងហែងនៅអ្វីដែលជាទីស្រឡាញ់ពេញចិត្តដែលវាបានជាដំបូងឡើងហ្នឹងគឺថាវាស្រឡាញ់វាពេញចិត្តវាហួងហែងដល់ទៅពេលវាប្រែប្រួលទៅយើងទទួលអាការប្រែប្រួលនឹងមិនបានវាអត់មានបញ្ញាណាអញ្ចឹងទៅវាត្រូវកើតទុកនឹងឯងដល់ទៅអប់រំបញ្ញាទៅបានយើងឃើញថាវាជារឿងល្ងងឬក៏ដូចនៅក្មេងទេដែលហួងហែងអ្វីអ្វីក្នុងលោកនឹងនោះនឹងឯងក្មេងបញ្ញាអញ្ចឹងណាដូចថាវាអត់បានដឹងរឿងរបស់មនុស្សចាស់ណាក្មេងក្មេងណានឹងឯងអញ្ចឹងគឺថាខ្ចីបញ្ញាហ្នឹងទន់ខ្ចីហ្នឹងគឺវាអត់បានដឹងសំបីតែអ្វីក្នុងលោកដែលវាត្រូវប្រែប្រួលហ្នឹងម្ល៉េះហើយត្រេកអរស្រឡាញ់ពេញចិត្តហួងហែងហួងហែងទៅអាហ្នឹងវាជារឿងទន់ខ្ចីបញ្ញាទេរឿងអីមកហួងហែងអ្វីអ្វីក្នុងលោកហ្នឹងដោយការស្រឡាញ់ដោយការពេញចិត្តអញ្ចឹងទៅក៏គិតថាជារបស់ខ្លួនហ្នឹងអញ្ចឹងទៅសំបីតែខ្លួនឯងហ្នឹងជាអត្តាហ្នឹងវាអត់មានទៅហើយចឹងគឺសេចក្តីល្ងងហ្នឹងវាទៅចាប់យកបញ្ញាខណ្ឌមកធ្វើខ្លួនឯងទៅបានវាកើតទៅជារឿងលំបាកហ្នឹងអារបស់ខ្លួនហ្នឹងឯងចឹងហ្នឹងឯងដោយសារវាមានសេចក្តីសម្គាល់ថាខ្លួនហ្នឹងរហូតដល់ទៅថាគិតរូបឲ្យបានសម្រេចមគ្គផលអីអីចឹងទៅទៀតទៅវានៅក្នុងសេចក្តីប្រាថ្នាហ្នឹងមានអីទេប្រាថ្នាដើម្បីបំពេញសេចក្តីល្អហ្នឹងហ្នឹងឯងកុំតែប្រាថ្នាចង់ធ្វើខ្លួនឯងល្អក្រាន់បើនៅក្នុងកសែភ្នែកនៃអ្នកដទៃហ្នឹងឯងយើងបំណងប្រាថ្នាបំពេញសេចក្តីល្អអប់រំសេចក្តីល្អចម្រើនសេចក្តីល្អអាហ្នឹងវាល្អហើយព្រោះសេចក្តីល្អសម្រាប់បំពេញអញ្ចឹងព្រះអង្គសម្ដែងកុសលាសោប្រសੰបតិប៉ុន្តែយើងត្រូវពិនិត្យផងណាអាមួយទៀតចង់ឲ្យខ្លួនយើងល្អហ្នឹងគឺចង់ណាបង្អួតបង្អោអ្នកដទៃអាហ្នឹងវាជាកិលេសទេព្រោះណាហ្នឹងឯងធ្វើល្អតដែលហ្នឹងល្អវាល្អហើយប៉ុន្តែអាមួយគឺថាពេញចិត្តនឹងសេចក្តីល្អដែលត្រូវអប់រំចម្រើនដើម្បីកម្ចាត់បងភាពក្តៅភាពស្មោកគ្រោកក្នុងចិត្តសន្តានគឺបាបហ្នឹងនិតរោហោតេនិបាបោហ្នឹងគឺណាការដែលអស់នៅអាសេចក្តីក្តៅកាហាយហ្នឹងទៅហ្នឹងឯងគឺអស់បាបហ្នឹងអាហ្នឹងដែលចំណុចសំខាន់នៃសេចក្តីល្អនោះប៉ុន្តែមួយទៀតយើងគិតចង់ឲ្យខ្លួនយើងល្អអែល្អហ្នឹងវាល្អទៅតាមសេចក្តីល្អវាអត់អីទេវានៅក្នុងដែលយើងនិយាយមួយជាសេចក្តីល្អជាធម្មាធិដ្ឋានអាមួយយើងនិយាយជាបុគ្គលល្អជាបុគ្គលាធិដ្ឋានអាហ្នឹងវាដូចតែគ្នាទេហ្នឹងឯងដូចថាសេចក្តីមិនប្រមាទជាផ្លូវនៃអមតៈហើយនឹងបុគ្គលដែលមិនប្រមាទឈ្មោះថាមិនស្លាប់នឹងអានឹងមួយជាធម្មាទិដ្ឋានមួយជាបកលេទិដ្ឋានទៅអានឹងឯងប៉ុន្តែប្រយ័ត្នអាកិលេសដែលវាចូលមកនេះនៅពេលដែលយើងចង់ឲ្យខ្លួនឯងជាមនុស្សល្អក្នុងកសែភ្នែកនៃអ្នកដទៃ
ចំណងហ្នឹងវាជាប់តាក់ទងនឹងការសម្គាល់ថាជាខ្លួនយើងហ្នឹងវាមានទិដ្ឋិវាមានមេនះទៅក្នុងនឹងហ្នឹងឯងអញ្ចឹងវាខុសហ่ะខុសអំពីអាការដែលយើងចង់ធ្វើសេចក្តីល្អហ្នឹងក្នុងបំណងកំចាត់បងនៅមន្ទិលសៅម៉ងក្នុងចិត្តហ្នឹងឯងអញ្ចឹងគឺសេចក្តីល្អគួរដល់ការបំពេញប៉ុន្តែយើងពិនិត្យមើលតាមនឹងមួយគឺថាចង់ឲ្យខ្លួនឯងហ្នឹងល្អល្អហ្នឹងវាមិនមែនល្អប្រព្រឹត្តទៅដើម្បីជាទីពឹងនៅក្នុងការលះបាបទេណាហ្នឹងឯងគឺល្អស្ថិតនៅក្នុងភាពបង្អួតបង្អោហ្នឹងឯងអាហ្នឹងវាមានលេអញ្ចឹងអាហ្នឹងក៏គ្រាន់តែឲ្យដឹងថាអាហ្នឹងវាជានាមធัวនឹងវាជាការគិតប្រកបទៅដោយកិលេសមីនឹងចឹងនឹងឯងគឺតែជានាមធัวជាបរមត្តធัวដែលប្រកបឡើងចឹងទៅអាហ្នឹងឲ្យតែដឹងបរមត្តធัวច្រើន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 ចឹងទៅណាគឺសពេធម្មាអនត្តាហ្នឹងចេះតែចម្រើនឡើងវាអត់មានចាំបាច់សភាវៈអវ័យដតីយកមកដោផ្លាស់ទេសភាវៈអីសភាវៈនឹងឯងនឹងឯងឲ្យតែជាបរមត្តមិនមែនជាខ្លួនយើងអត់មានចាំបាច់ត្រូវការសភាវៈដតីមកជំនួសទេគ្រាន់តែមិនចាប់មិនប្រកាន់សភាវៈដែលកំពុងប្រកាសនឹងតែប៉ុណ្ណឹងឯងចឹងជាទីពឹងការមិនចាប់មិនប្រកាន់នឹងឯងអកិញ្ញណังអនាទានញការមិនកង្វល់ការមិនប្រកាន់នេះឯងជាទីពឹងអនាបរังព្រះអង្គប្រកាសដល់តែថាអត់មានទីពឹងអីក្រៅពីនឹងទៀតហើយព្រះអង្គប្រកាសថានិពានញឯតណังព្រូមិជារាមច្ចុបរិក្ខយ៉ាងទៀតគឺជាព្រះនិពានជាទីអស់ទៅនៃជារានិងមរណៈត្រង់អកិញ្ញចណังមិនកង្វល់អនាទានញការដែលមិនប្រកាន់ដោយតណ្ហានិងទិដ្ឋិនឹងអញ្ចឹងសតិប្បដ្ឋានជាផ្លូវទៅរកការរលត់តណ្ហានិងទិដ្ឋិនឹងគឺទៅព្រះនិពានទាំងក៏ណាហ្នឹងឯងដូច្នេះយើងសិក្សាមកអំពីពាក្យដែលថាសេចក្តីសុខជាអិសរៈហ្នឹងឯងគឺมันជាប់តាក់ទងនឹងអ្វីជាខាងក្រៅឬក៏បុគ្គលដតីហ្នឹងគឺយើងមិនមែនមិនតន់សម្រាប់អីទៅទេព្រោះទទួលគ្នានឹងលោកកតរៈរហូតដល់ទៅជាបុគ្គលជាព្រះអរហន្តនេះណោះក្រំតែជាការបញ្ជាក់ថានឹងទិសដៅនៃធัวបរិបត្តិសតិប្បដ្ឋានវិបស្សនានឹងគឺប្រព្រឹត្តទៅរកសេចក្តីសុខបែបនឹងក្តីសុខក្នុងភាពជាអិសរៈនឹងហើយមិនងាយព្រះអង្គសម្ដែងទុរៈតិកមាតិនឹងអាការឆ្លងនៅយោគៈនឹងបានដោយក្រហើយប្រយោជន៍នឹងជាសាធារណៈទូទៅទេតែសត្វលោកនៅតែសោកសៅកន្ទក់កន្ទែងនឹងឯងចឹងក៏ណាសាធារណេវិហញ្ញន្តិនឹងមកពីណាទុរៈតិកមាតិនឹងចឹងប៉ុណ្ណាយោគៈហេទុរៈតិកមាតិនឹងគឺការដែលប្រព្រឹត្តកន្លងនៅយោគៈនឹងដូចជានៅក្នុងកប្បធរៈគាថាហ្នឹងឯងយើងបាន5ពគាថាឯងនៅ5ពគាថាទៀតក៏ណាហ្នឹងឯងចាប់ដើមឡើងគឺអវិជ្ជានិវតោកាយោទាំងហ្នឹងយើងស្រួលចំណាំទេព្រោះព្រះអង្គធ្លាប់សម្ដែងនៅក្នុងបរាយណវៈអវិជ្ជាយៈនិវតោលោកោនេះគ្រាន់តែដូរលោកោមកកាយោទាំង
នឹងអាយ៉ាយើងចាំព្រះអង្គសម្ដែងពីអវិជ្ជាហ្នឹងទៅដល់គន្ធៈរួចទៅអំពីអោខៈហ្នឹងឯងហើយនឹងអនុស័យហ្នឹងវាមាន4បាទហ្នឹងអញ្ចឹងអវិជ្ជាយៈនិវតោកាយោចតុកគន្ធេនៈគន្ធេតោបានពីរឿងធ្លាក់ចុះនៅក្នុងអន្លង់នៃវដ្តសង្សារនេះកណាអោខៈសង្សៃតេណូកាយោកាយោពីរដងចឹងហ្នឹងឯងអោខៈសង្សៃតេណូកាយោអនុសយៈជាលៈមោតតោណាមោតតោហ្នឹងអានឹងអោតអោតតោចឹងអានឹងវាអនុសយៈជាលៀងហើយនឹងអោតតោអោតតោហ្នឹងគឺបានដីថាវាជាការគ្របសង្កត់ប៉ុណ្ណាហ្នឹងឯងដូចជាដើមឈើរលំដួលសង្កត់អីអីចឹងទៅហ្នឹងឯងវាធ្លាក់ចុះមកសង្កត់ហ្នឹងណាអវៈហ្នឹងហ្នឹងណាអោតថាតោហ្នឹងគឺអោហ្នឹងអវៈហ្នឹងហ្នឹងឯងវាធ្លាក់ចុះសង្កត់ហ្នឹងគឺអនុសយៈជាលៈណាអនុស័យហើយនឹងជាលៈហ្នឹងវាសំណាញ់ទៀតសំណាញ់អនុស័យហ្នឹងវាដោយអត្ថាកិលេសដែលនៅមិនទាន់បានលះប៉ុណ្ណាហ្នឹងឯងហ្នឹងអនុស័យគឺយើងស្ដាប់ឲ្យងាយយល់ទៅហ្នឹងឯងព្រោះតែងាយយល់ណាងាយយល់ជាងដែលវាមិនងាយណាយើងត្រូវយល់ថាម៉េចអនុស័យហ្នឹងគឺកិលេសដែលនៅមិនទាន់បានលះហ្នឹងឯងចឹងឯងចឹងនឹងគឺទោះជាពេលនឹងសੰងលក់សម្រាមលក់ក៏ដោយឬក៏នៅក្នុងអសញ្ញិសត្តាព្រំក៏ដោយកំពុងតែចម្រើនរូបាវចរៈអរូបាវចរៈឈានអីក៏ដោយប៉ុន្តែពាក្យថាអនុស័យគឺបានន័យថានៅមិនទាន់បានលះហ្នឹងឯងគឺមិនទាន់បានលះដាច់ដោយអរិយមគ្គហ្នឹងហ្នឹងឯងចឹងគឺអវិជ្ជាយៈនិវតោកាយោហ្នឹងកាយនេះវាត្រូវអវិជ្ជាបិទបាំងគណៈមិនឲ្យឃើញដូចដែលព្រះអង្គសម្ដែង5បគិថាមកហើយទាំងដែលវាសៅមងស្មោកគ្រោកទាំងដែលប្រកបដោយទុក្ខទោសការចាប់ប្រកាន់របស់ណាព្រះអង្គសម្ដែងទៅគាថាទី9ហ្នឹងអន្ធពេលាបថុជនាទីទៀតទៅណាហ្នឹងឯងគឺអន្ធបថុជនហ្នឹងឯងរងងផ្លៅហ្នឹងក្នុងការដែលចាប់ប្រកាន់នៅរូបកាយហ្នឹងថាជារបស់ខ្លួនហ្នឹងហ្នឹងគឺដោយសារអវិជ្ជាវាបិទបាំងហ្នឹងអវិជ្ជាយៈនិវតោកាយោនឹងឯងហើយគន្ធៈជាគ្រឿងដោតក្រងណាដែលធ្វើឲ្យជាប់រវាងពីមជ្ឈិតទៅមជ្ឈិតហ្នឹងចុតិបដិសន្ធិហ្នឹងគឺមានអភិជាកាយគន្ធៈជាដើមហ្នឹងហ្នឹងឯងហើយវាត្រូវកាយហ្នឹងឯងលិចចុះទៅក្នុងអន្លង់អោខៈមានកាមអោខៈជាដើមទាំងអោខៈសង្សៃតណោកាយោហ្នឹងចឹងវាត្រូវក្របសង្កត់ទៅដោយសំណាញ់នៃអនុស័យដែលដេកសំងំក្នុងសន្តានហ្នឹងហ្នឹងគឺព្រះអង្គសម្ដែងឲ្យឃើញរឿង
ដំណើរសត្វលោកនឹងហើយមកត្រូវគ្នាត្រង់ដែលថាយោគាហេតុរៈតិកមាតិនេះអញ្ចឹងបានជាសាធារណេវិហញ្ញន្តិនឹងគឺសំបីប្រយោជន៍ដែលត្រូវរួចផុតចាកទុកស្ថិតនៅក្នុងភាពជាអិសរៈសក់នឹងជាសាធារណៈទូទៅប៉ុន្តែសត្វលោកនៅតែកន្ទក់កន្ទិញនឹងមកពីវាមិនងាយប្រព្រឹត្តកន្លងនៅអោខៈយោគៈនឹងឯងទៅហើយបញ្ចនិវរណេយុត្តោណាគឺប្រកបទៅដោយនិវរណៈធัว5នឹងដែលជាអាហាររបស់អវិជ្ជាហ្នឹងនឹងឯងអញ្ចឹងទៅវាស្ថិតនៅក្នុងអកុសលវិតកៈដ៏ច្រើនវិតកេណសមបពតោនឹងមានកម្មវិតកៈជាបាតវិតកៈជាដើមនឹងវាដល់ព្រមដោយវិតកៈហ្នឹងគឺអកុសលវិតកៈព្រោះព្រះអង្គសំដែងនៅក្នុងពូអកុសលអញ្ចឹងពិតមែនតែមិនបានចេញអកុសលវិតកៈត្រឹមតែវិតកេណហ្នឹងណាគឺដោយវិតកៈហ្នឹងវិតកេណសមបពតោហ្នឹងគឺអកុសលវិតកៈនឹងឯងចឹងហើយដល់អញ្ចឹងតណ្ហាជាមូលទាំងណាតណ្ហាមូលេណាណេអនុកតោណាអាហ្នឹងគឺតណ្ហាមូលេណេអនុកតោហ្នឹងវាប្រព្រឹត្តទៅដោយអំណាចនៃតណ្ហាហ្នឹងជាមូលនៃភពហ្នឹងវដ្ដសង្សារវាប្រព្រឹត្តទៅណាតេតួងនឹងបញ្ញាដែលបានពុទ្ធបរិស័ទយើងណាស្ដាប់ប្រគាថារបៀបចឹងទៅគឺស្ដាប់ណាយល់ចូលចិត្តពីរោះទៅតាមកម្រិតនៃបញ្ញាពីព្រោះដូចជាតណ្ហាមូលេអ្នកអីនេះបើយើងមិនបានដឹងអំពីវដ្ដប្រព្រឹត្តទៅដោយតណ្ហាទេគឺយើងស្ដាប់ទៅវាអត់ពីរោះទេប៉ុណ្ណាហ្នឹងឯងយើងមានការអប់រំបញ្ញាទៅបានយើងមិនមករំពឹងអីសក់បន្តិចបន្តួចអីអីក្នុងភពជាតិកំណើតនឹងប្រកាន់ទិដ្ឋិមានអ្នកថាប្រសើរក្រាន់បើអីទេណាបើអត់តានមានអីជាទីពឹងឲ្យរួចពីវត្តដាក់ផងហ្នឹងមកសម្គាល់តែខ្លួនឯងក្រាន់បើដាក់ណាណាហ្នឹងឯងហើយសំបីសេចក្តីទុកដែលកើតមកពីការព្យាយាមហ្នឹងក៏មិនបានរំអួយអីទៅថាវាលំបាកណាស់វាអីណាស់ទៅទេលំបាកអីបើបញ្ញាឃើញទុកនៃវត្តដាក់ហ្នឹងវាក្រៃលែងណាស់ទៅណាព្រះអង្គសំដែងមួយថ្ងៃត្រូវដោយ300លំពេងព្រឹក100ថ្ងៃ100ល្ងាច100ហ្នឹងប្រៀបទៅនឹងទុកក្នុងនរក300លំពេងក្នុងកំណើតជាមនុស្សនេះដូចដុំថ្មទូចមួយនឹងបាទព្រះហស្តព្រះអង្គដែលຕົកក្នុងនរកដូចស្ដាច់ភ្នំហែមកពីនឹងក្នុងពេលលៈបណ្ឌិតៈសោតណាដីដកលេខ27ហ្នឹងចឹងហើយមើលឲ្យយើងមករំអួយអីក៏ដែលຕົកនៅក្នុងការដែលយើងមានឱកាសបានធ្វើទានសាសិលបំពេញបុណ្យកុសលហ្នឹងនឹងឯងឲ្យតែបានចម្រើនកុសលធម៌ទៅនឹងឯងអកុសលធម៌សាបសូន្យទៅយើងមិនទៅដូចថាខ្ជិលអីអីមានឱកាសបំពេញបុណ្យកុសលហើយថាលំបាកអីរវល់អាងលេះខ្ជិលអីអីវានឹកឃើញថាបន្តិចទៀតទៅវាអត់មានការងារនឹងបានធ្វើនោះ
ដៃជើងហ្នឹងមិនដឹងជាបាននៅថ្វាយង្គមពុទ្ធធម៌សង្ឃមេត្តាបិតាអត់ហ្នឹងឯងភ្នែកយើងហ្នឹងនៅបានមើលបីដកអត់ទេជាយើងហ្នឹងនៅបានស្ដាប់ធម៌ទៀតអត់ហ្នឹងឯងគឺយើងមិនដឹងថាទៅធ្វើម៉េចឲ្យវាថិតថេរទៀងទាត់ទេមានតែឥឡូវហ្នឹងឯងដែលសំខាន់បំផុតហ្នឹងគឺប្រើណាប្រើណីហ្នឹងឯងចឹងគេណាប្រើដឹងថាមុខតែជារាក្រំគ្រាបែកធ្លាយចោលទៅទេមុខតែចោលទេដឹងថាមុខតែចោលនឹងប៉ុន្តែឥឡូវប្រើណាប្រើណីហ្នឹងឯងហ្នឹងឯងកុំឲ្យចេះតែប្រកាន់តិដ្ឋិតម្លើងមាននេះអីថារូបកាយហ្នឹងជាយើងក្រំបើអីនោះអត់ទេអាហ្នឹងគឺថាហ្នឹងឯងប្រើណាប្រើណីហើយគឺថាចោលទៅតែម្ដងហ្នឹងឯងរបស់ហ្នឹងគឺអត់មានទុកដាក់ជាទីពឹងជាខ្លួនយើងអីទៅទេវាដោអត្តភាពទៅទេហ្នឹងឯងអាហ្នឹងគឺជាធัวដែលកើតមានសម្រាប់ពុទ្ធបរិស័ទយើងចឹងទៅបានមកស្ដាប់នៅក្នុងពធัวដែលព្រះអង្គសំដែងប្រុសកប្បៈនឹងចឹងគណាហើយនឹងមោហៈដែលត្រូវបិទបាំងនេះគណាហ្នឹងឯងមោហច្ឆតនៈណាយើងអានដល់ហ្នឹងសិនមោណាមោហច្ឆតនៈហើយបានឆាតិតោចឹងតើចឹងគណាហ្នឹងឯងហ្នឹងគឺនៅក្នុងគាថាបន្តបន្តមកត្រូវមោហៈអវិជ្ជាហ្នឹងវាបិទបាំងតែឆាតិតោហ្នឹងត្រូវបិទបាំងទៅដោយណាការបិទបាំងព្រោះមោហៈហ្នឹងហើយបានអេវាយ៉ាងវត្តតេកាយោកម្មយ៉ាងទេនយ៉ាងតេតោសម្បត្តិចវិបត្តិយន្តានេនីភវោវិបច្ចតេកណាហ្នឹងឯងអេវាយ៉ាងហ្នឹងណាគឺអាយ៉ាងណាអាយ៉ាងកាយោហ្នឹងកណាហើយវត្តតេណាកន្លែងខ្លះវត្តតេកន្លែងខ្លះវត្តតេគឺការប្រព្រឹត្តទៅហ្នឹងចឹងក្នុងបីដកនេះវត្តតេហ្នឹងកណាហ្នឹងឯងគឺយើងកាត់បាត់អេវាយ៉ាងនឹងចឹងទៅហ្នឹងឯងអាហ្នឹងគឺអាយ៉ាងវាទៅអាយ៉ាងកាយោហ្នឹងវត្តតីវាមានការប្រព្រឹត្តទៅណាហើយអេវាអេវាំងហ្នឹងគឺដោយប្រការដូចនេះឯងគឺនៅក្នុងសេចក្តីដែលថាណានេះលោតលឺខ្លាំងណាហ្នឹងឯងទីដល់ណាអាហ្នឹងបើកុំទៅវាលោតស្ងាត់ស្ងាត់ផ្លិចដែរផ្លិចទៅអត់បានដូរខ្សែទេណាលិចទៅនៅនឹងទៅហើយអត់ដឹងអត់បានដូរចឹងណាអញ្ចឹងមកពីមេក្រូស្រូបល្អចឹងប៉ុន្តែសពដងមិនដែលលោតទៅឮអញ្ចឹងទេណាហ្នឹងហើយអាមេក្រូថ្ងៃហ្នឹងឮស្រួលតាំងពីដើមរហូតមកណាអរគុណគាត់ម្ចាស់ខ្ញុំណាចេះតែគិតរឿងមេក្រូហ្នឹងចឹងណាហ្នឹងឯងហើយបានគុណម្ចាស់អង្គព្រះបញ្ញាចោតតើអីមុនជួយអីអីចឹងទៅព្រោះលោកឯកទេសយូរឆ្នាំមកហើយនៅ
វត្តព្រះមហាគុណកតជាពិសេសគឺប្រាសាទព្រះមហាគុណកតហ្នឹងប៉ុណ្ណាហើយនៅវត្តពុទ្ធហ្នឹងក៏នៅលើគុណចាស់ប៉ុណ្ណាន ៅក្នុងគាថាទី8ចា8ហ្នឹងគឺអេវាយ៉ាងវត្តតីកាយោកម្មយ៉ាងទេនយ៉ាងតេតោហើយអាហ្នឹងកម្មយ៉ាងទេនយ៉ាងតេតោហ្នឹងគឺបានដីថាសរីរៈយន្តហ្នឹងតែវាប្រព្រឹត្តទៅដោយអំណាចនៃកម្មគាត់ណាកម្មយ៉ាងទេនយ៉ាងតេតោហើយកលាគិថាហ្នឹងយើងចំណាំតាមហ្នឹងទៅសម្បត្តិចៈវិបត្តិយន្តាអាហ្នឹងវិបត្តិហ្នឹងឯងចឹងហើយនឹងបគិថាហ្នឹងព្រះអង្គសម្ដែងបញ្ជាក់ទីបំផុតថែមអន្តាមួយអន្តទីបំផុតហ្នឹងគាត់ណាអញ្ចឹងទៅវិបត្តិហ្នឹងសាអេហ្នឹងមកជាជើងយួរមកណាហ្នឹងឯងគុណចាស់រៀនបាលីលោកជ្រាបហើយនេះគ្រាន់តែបញ្ចូលញាតិញោមថាវិបត្តិហើយនឹងអន្តាហ្នឹងអញ្ចឹងទៅវិបត្តិអន្តាវា5ម៉ាត់អញ្ចឹងធ្វើឲ្យបានត្រឹមតែ4ម៉ាត់វិបត្តិណាវិបត្តិធ្យន្តាហ្នឹងវិបត្តិធ្យន្តាហ្នឹងឯងពោលសាអេហ្នឹងមកជាជើងយួរទៅហើយសន្ធិទៅវាបាត់អមួយទៅហ្នឹងឯងអញ្ចឹងវានៅធ្យន្តាហ្នឹងអញ្ចឹងទៅយន្តាហ្នឹងយើងអានប្រកបទៅវិបត្តិធ្យន្តាទៅហ្នឹងហ្នឹងឯងហ្នឹងគឺវិបត្តិហើយនឹងអន្តាបានដូចថាសម្បត្តិហ្នឹងវាមានវិបត្តិជាទីបំផុតប្រែទៅវាពីរោះសេចក្តីដែលយើងស្ដាប់បានអញ្ចឹងណាសម្បត្តិតែ3ម៉ាត់ទេថែមចៈមួយទៅហ្នឹងឯងសម្បត្តិចៈវិបត្តិយន្តាហើយនេនេភវវិបច្ចតិហ្នឹងគឺវិបច្ចតិហ្នឹងក៏បានសេចក្តីថាវាដល់នៅភាពវិបត្តិហ្នឹងចឹងចំពោះការកើតនៅក្នុងភពផ្សេងផ្សេងហ្នឹងក៏ណាហ្នឹងរឿងនេះយើងសិក្សាក៏ធ្លាប់បានជ្រាបហើយពីរឿងសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងដែលក្នុងបាទនៃបគិថាហ្នឹងត្រង់ដែលថាកម្មយ៉ាងទេនយ៉ាងតេតោហ្នឹងក៏ត្រូវឲ្យយើងបានជ្រាបថារឿងនៅក្នុងជីវិតរបស់យើងហ្នឹងរស់នៅវាមានបរិយាកាសក្នុងសង្គមហ្នឹងវានៅហុំពាត់ទៅដោយអ្នកដតីអីអីហ្នឹងហើយក្នុងអ្នកដតីហ្នឹងវាធម្មតាវាត្រូវមានចិត្តចេតសិកបានវាមានអ្នកដតីហើយវាត្រូវមានពាក្យសម្ដីនិងអាកប្បកិរិយាជាកាយវិញ្ញាណវិជ័យវិញ្ញាណអាស្រ័យចិត្តហ្នឹងអាហ្នឹងវាធម្មតាអញ្ចឹងយល់ពាក្យធម្មតាហ្នឹងទៅព្រោះអីព្រោះហ្នឹងមិនពីរោះដូចថាយើងគ្រាន់តែពីរោះទេសុបិយោចបិយោចអប់រំចិត្តឲ្យតែយើងយល់អ្វីអ្វីវាត្រូវតែយ៉ាងហ្នឹង
សំខាន់ណាស់ណាដែលយើងព្រមនេះសំខាន់ណាស់បញ្ញានឹងមានកិច្ចដែលធ្វើឲ្យចិត្តព្រមបានមានតែក្តីសុខហើយសុខដោយបញ្ញានេះគឺនៅក្នុងសព្វាំងអិសរិយានសុខខាងនេះនឹងឯងគឺវាអត់នៅក្នុងអំណាចអ្នកដតីមកពីយើងយល់ទៅក្នុងអ្នកដតីនឹងទៅយើងវាអត់ប្រកាន់វាអត់ប្រកាន់ទៅក្នុងអ្នកដតីមកពីយើងនិយាយទៅអ្នកដតីមែនប៉ុន្តែវាមានអត្តាអ្នកដតីនឹងឯណាវាមានចិត្តចេតសិករូបនឹងឯងអញ្ចឹងវាមានចេតនាកម្មដែលប្រព្រឹត្តទៅក្នុងអ្នកដតីនឹងហើយមិនមែនអ្នកដតីធ្វើកម្មយើងទទួលផលវិបាកកម្មដែលអ្នកដតីបានធ្វើឯណាអានឹងឯងដែលយើងយល់ពីវត្តដាក់មួយខ្សែមួយខ្សែទៅនឹងដល់តែពេលយើងដឹងអញ្ចឹងទៅវាបានជួយរំលឹកឲ្យឃើញថាវិបាកកម្មនឹងគឺជីវិតយើងប្រចាំថ្ងៃនឹងឯងជាការរស់នៅនឹងគឺថាមួយចំណែកគឺវិបាកកម្មការឃើញការឬកណាមនឹងឯងការឃើញការឬដឹងក្លិនដឹងរស់ដឹងថាថាពៈនឹងអានឹងជីវិតរស់នៅនឹងឯណាមួយផ្នែកជាវិបាកកម្មដែលយើងថាយើងរស់យើងរស់នឹងដល់តែមានបញ្ញាចម្រើនទៅចម្រើនទៅមានអត្តាយើងអីណាក្រៅអំពីបរមត្តធម៌នឹងទៀតហើយវិបាកកម្មនឹងវិបាកាធម្មានឹងឃើញឬធំលិនដឹងរស់ដឹងផតថាពៈនឹងអានឹងដែលសតិអាចរលឹកដឹងបាននោះនឹងឯងចំពោះទ្វិបញ្ញាវិញ្ញាណនឹងអានឹងឯងមកផ្នែកវិបាកកម្មហើយនឹងកម្មជារូបនឹងហើយមកផ្នែកទៀតគឺជីវណ្ណចិត្តដែលប្រព្រឹត្តទៅនឹងឯងទាំងយើងដឹងថាការប្រព្រឹត្តទៅដោយចេតនានឹងជាកុសលអកុសលអីអីហ្នឹងគឺដោយបរមត្តធម៌នឹងឯងមានអត្តាយើងអីទៀតទេបរមត្តវាមានលក្ខណៈអញ្ចឹងហើយនឹងការប្រព្រឹត្តទៅនៃធម្មរយាមសង្ខារធម៌មិនទៀងជាទុកនឹងជារៀបជាធិមរណៈអីអីហ្នឹងអានឹងជីវិតនឹងវាមាន3ផ្នែកធំធំហ្នឹងមួយផ្នែកជាវិបាករបស់កម្មកម្មជ្ជរូបហ្នឹងមួយផ្នែកជាកម្មបច្ចុប្បន្នហ្នឹងដែលប្រព្រឹត្តទៅជាកុសលអកុសលហ្នឹងហើយសល់ប្រមាណទៀតបញ្ចូលទៅក្នុងសង្ខារធម៌ហ្នឹងចឹងទៅនឹងឯងអញ្ចឹងអ្នកដតីក៏មានតែប៉ុណ្្នឹងអញ្ចឹងកាលណាបើយើងច្បាស់ប្រកបថាកម្មអ្នកណាគឺថាវិបាកកម្មវាប្រព្រឹត្តទៅក្នុងអ្នកនឹងនឹងឯងអ្នកណាអ្នកនឹងហ្នឹងគឺអីគឺវត្តដាក់មួយខ្សែនឹងឯងចឹងម្ល៉េះហើយវាផុតស្រឡះអំពីរឿងមួយខ្សែយើងឯនេះទៅនឹងឯងអញ្ចឹងកុំឲ្យទំនាក់ទំនងដោយអាយតនៈក្នុងក្រៅហ្នឹងវាបង្កើតទៅជារឿងប្រកាន់ថាអ្នកដតីធ្វើអីដាក់យើងតែធ្វើកម្មហើយយើងទទួលវិបាកកម្មនៃអ្នកដតីធ្វើហ្នឹងអត់ទេវាគ្រាន់តែថាត្រូវពេលគ្នានឹងឯងកម្មអ្នកដតីនឹងអញ្ចឹងទៅហើយវិបាកកម្មយើងអញ្ចឹងទៅវាត្រូវពេលគ្នាវាហាក់ដូចជាអ្នកដតីធ្វើកម្មយើងទទួលវិបាកកម្មអាហ្នឹងវាចូលនៅក្នុងអុឆេតតថៈអញ្ចឹងទៅហើយធ្ងន់ស្រាលតាមនឹងវាដូចជាអ្នកដតីធ្វើកម្មហ្នឹងកម្មហ្នឹងឲ្យផលមកយើងហើយអញ្ចឹងអ្នកដតីគឺអត់មានវិបាកកម្មអីទៅទេស្លាប់ទៅសូន្យណាស់អាហ្នឹងវាជាគំនិតស្លាប់ទៅសូន្យហ្នឹងច្រើតណាស់ទៀតហ្នឹងឯងវាមិនដល់កម្រិតធ្ងន់ធ្ងរអីទៅក៏ដោយប៉ុន្តែថាគិតថាស្លាប់ទៅវាផុតត្រឹមស្លាប់ហ្នឹងចឹងទៅហ្នឹងឯង
ខ្លះគាត់នៅក្នុងសង្ស័យកើតទៀតឬក៏មិនកើតអីចឹងទៅខ្លះក៏នៅក្នុងសាសតៈទិដ្ឋិដោយចំចឹងទៅវាមានអត្តាចឹងទៅហ្នឹងឯងប៉ុន្តែអញ្ចឹងនៅក្នុងសេចក្តីទាំងអស់ហ្នឹងបាននៅពីគាថាទៀតយេម៉ាំងយេម៉ាំងដូចគ្នាយេម៉ាំងកាយាំងបមាយន្តេអន្តពេលាបថជនីវត្ថេនតេកដសង្ឃខោរងអតិយន្តេបណបភវាំងទាំងកណាហ្នឹងហើយហ្នឹងគឺត្រង់បាទទី2អន្តពេលាបថជនីនេះណាបថជនទាំងឡាយអន្តពេលទាំងកណាហ្នឹងគឺតាមបាលីហ្នឹងពុទ្ធអង្គសំដែងណាអន្តពេលាអន្តពេលហ្នឹងឯបថជនីហ្នឹងគឺបញ្ជាក់មកបាទទី1ហ្នឹងឯងចឹងកណាយេម៉ាំងកាយ៉ាងមមៈយន្តេនេះហ្នឹងឯងគឺបានប្រកាន់នៅកាយនេះកណាហ្នឹងឯងហ្នឹងអ៊ីម៉ាំងកាយ៉ាងកណាហើយមមៈយន្តេហ្នឹងកណាមមៈរបស់យើងហ្នឹងកណាមមេចឹងហ្នឹងឯងប្រកាន់នៅកាយនេះថាជារបស់យើងចឹងហ្នឹងឯងយេម៉ាំងកាយយ៉ាងបមេយន្តេអន្តពេលាបថជនីដល់អញ្ចឹងវត្តថេនតេចម្រើនកដសឹងហ្នឹងគឺវត្តសង្សារខោរាំងហ្នឹងដូចយើងខោរខើចឹងខោរាំងហ្នឹងគឺថាវាក្រៃលែងទៅចឹងនឹងឯងនៅក្នុងកដាក់សឹងវត្តសង្សាដោយទុកទោសទរណកម្មហ្នឹងវាមានការចម្រើនវត្តថេនតេណាកដាក់សឹងខោរាំងមកពីអីអាតិយន្តេណាដោយអំណាចនៃសេចក្តីប្រកាន់ហ្នឹងបណាប់ភវាំងគេថាភពថ្មីហ្នឹងវាប្រព្រឹត្តទៅដោយអាតិយន្តេហ្នឹងឯងហ្នឹងគេថាទី9ហ្នឹងនឹងឯងយេម៉ាំងទាំងពីរទី10ក៏យេម៉ាំងដែរយេម៉ាំងកាយ៉ាងហ្នឹងក៏ណាដល់ទី10វិវាចេនតេគូថាលតាំងវៈបណ្ណកាំងធវៈមូលាំងវៈមិទ្វានៈបរិណិពិសន្ធិយៈណាសវាតេអាហ្នឹងគឺបរិណិពិសន្តិនឹងឯងតែនឹងបរិនិព្វានតែនឹងបល័យនឹងស្អែកមកជាជើងយោដែរនឹងឯងដើម្បីសន្ធិជាមួយអនាសវានេះអនាសវាមិនមានអាសវៈហ្នឹងសន្ធិទៅដើម្បីសន្ធិទៅបានវាតល់ស្អែកហ្នឹងមកជាជើងយោទៅអញ្ចឹងបរិនិព្វិសន្ធិយនាសវាហ្នឹងគឺបរិនិព្វិសន្តិអនាសវាគឺថាអស់នៅអាសវៈកិលេសនិងបរិនិព្វានកណ្ណាហ្នឹងគឺគាថាទី10ហ្នឹងត្រង់ដែលថាផ្ទុយអំពីគាថាទី9ទាំងទី9គឺថាអន្តពេលាបថជនីតែដល់ទៅគាថាទី10នេះគឺព្រះអរហន្តម្ដងកណ្ណាត្រង់ដែលថាបុគ្គលណាដែលវាចាកនៅកាយនេះយេម៉ាំងកាយយ៉ាងវិវាចេនតេហ្នឹងវិវាចេនតេហ្នឹងវាវិជាហ្នឹងវិជានៅកាយនេះវាដូចអីគោថលិតតាំងវៈបណ្ណកាំង
បរណូជាងណូគួស្រអំនឹងប្រែថាពស់ក៏បាននាគក៏បានដូចណាក្នុងទីនេះប្រែថាពស់អញ្ចឹងទៅពស់អសេរពឹសអញ្ចឹងទៅនឹងឯងដែលប្រឡាក់លាមកណាកូថាលិតតាំងវៈណាកូថាវាលាមកហើយកូថាលិតតាំងវៈវាដូចណាដូចជាពស់ដែលវាប្រឡាក់ប្រលោះហ្នឹងណានឹងឯងវាកាត់លាមកទៅហ្នឹងគឺក្នុងសេចក្តីដែលព្រះអង្គសម្ដែងពីរូបកាយគេថាខាងដើមនឹងមកហ្នឹងគឺបានដីថាមិនគួរចាប់កម្មពីព្រោះវាលាមកហើយនឹងគួរវាចេញឲ្យឆ្ងាយព្រោះវាជាអសេរពឹសទៀតហ្នឹងឯងហ្នឹងត្រង់ដែលថាគូថលិតតាំងវៈបណ្ឌកាំងហ្នឹងណែបុគ្គលដែលបានការចេះដឹងទៅហ្នឹងណាវាផ្ទុយអំពីអន្តពលាបឋជនីហ្នឹងមកទៅហ្នឹងបានណែភវៈមូលាំងណែហ្នឹងគឺតណ្ហានិងអវិជ្ជាទាំងមូលរបស់ភពហ្នឹងវៈមិធ្វាអ្នកហ្នឹងគឺថាក្អួតចេញខ្ជិះចេញលះបង់ហ្នឹងណែភវៈមូលាំងវៈមិធ្វាអ្នកហ្នឹងគឺកំចាត់បង់នៅមូលណែគឺអវិជ្ជាតណ្ហាដែលជាឫសគល់នៃភពហ្នឹងហើយបានបរិណិព្វិសន្ធិយណាសវាទេគឺនឹងបរិនិព្វាននឹងឯងបរិណែនិព្វណែពិសន្ធិយហ្នឹងគឺបរិណិព្វិសន្តិនឹងបរិនិព្វានអនាសវាគឺជាបុគ្គលដែលមិនមាននៅអាសវៈកិលេសនឹងបរិនិព្វាននឹងឯងចឹងសូមអនុមោទនីចឹងណែចឹងថ្ងៃច័ន្ទហ្នឹងនៅបាត់ដំបងយប់មកវិញព្រឹកឡើងអត់ទៅណាទេប៉ុន្តែបាយរួចចេញទៅមុនម៉ោង12ក៏បានដែរណាទៅវត្តប្រជុំជនហួសព្រែកដំបូកទៅវត្តនៅខាងស្ដាំដៃហ្នឹងវត្តពោប្រជុំជនក៏ណាហ្នឹងឯងងាយតែម៉ោង2កន្លះអីហ្នឹងអញ្ចឹង2ម៉ោងបបោឯងម៉ោង12ចេញក៏បានដែរហ្នឹងឯងដល់តែការពីស្ទះអីអីចឹងទៅនឹងហើយថ្ងៃពុទ្ធព្រឹកថ្ងៃពុទ្ធព្រឹកដូចអត់ទៅណាទេណាយើងរៀនងាកនៅពើមាសណាហ្នឹងឯងទៅណាយីដូចអត់ទេដឹងឯងទេចាំមើលថ្ងៃសុខយើងសិលណាហ្នឹងឯងទៅណាចឹងចឹងទុក្ខបត្តាចនិនទុក្ខាពេយាមបន្តាអន្តោសម្បេបេបាណេណោសាធុសាធុទាំងអនុមោទនាបន់ពីគ្នានឹងគ្នាណាyou
ប់គ្នា3ថ្ងៃបន្តបន្តជួបគ្នាបាត់សងបាត់សងជួបគ្នាបាយណាស់4ណាជួបបងឲ្យហៅជួបបងឲ្យហៅជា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